យើងចាប់ដើមទាំងអស់នេះបងរីកិរិយាណាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអញ្ញសមាណា13ភាសាវេតនាសញ្ញាចេតនាឯកកតាជីវិតន្ត្រីមនសិការវិតាកវិចារៈអភិមោហៈវិរិយៈវិរិយៈបិទេឆានិអកុសលចេតសិក14មោហៈអហេរិកៈអនោតបៈបុញ្ញាចៈលោកៈតេភិមាណៈទោសៈឥសាមច្ចរិយៈអុបច្ចាហេណាមមិធិវិចេចរិឆាសោវណៈចេតសិក25សទ្ធាសតេហេរិអោតបៈបាកុញ្ញតាចិត្តបាកុញ្ញតាកាយយុគតាចិត្តយុគតាសម្មាវាចាសម្មាកម្មន្តាសម្មាអាជីវៈសោណាមុទិតាបញ្ញាយើងគិតថាប៉ុណ្ណឹងដូចច្រើនមែនណាបន្តិចពិតការចងចាំរបស់យើងលើសនឹងច្រើនណាយើងមើលភាសាខ្មែរមួយដែលយើងនិយាយមិនដឹងប្រមាណម៉ឺនម៉ាត់ទេណាយើងដឹងអស់ប៉ុន្តែភាសាយើងនិយាយរាល់ថ្ងៃវាអត់ពិបាកហ្នឹងហើយសឹងថាអ្នកណានិយាយអីក៏ដឹងណាភាសាខ្មែរឡូវភាសាតំណាក់តំណងណាដោយសារតែយើងប្រើញឹកញឹកទៅយើងលែងប្រឹងហើយយើងលែងប្រឹងយល់ខ្មែរឡូវដូចយើងលែងប្រឹងហ្នឹងមែនទេណាពាក្យខ្មែរនិយាយធម្មតានិយាយតាមភាសានិយាយណាណីក៏ដោយវាទៅជាលែងប្រឹងធូរនេះដូចគ្នាអញ្ចឹងបើសិនជាយើងរំលឹករាល់ថ្ងៃយូរយូរលែងប្រឹងណាចង់ឲ្យទៅជារឿងលែងប្រឹងទៅជាធម្មតាដោយអាត្មាកាលទៅកំពង់ធំដំបងកំពង់ឆ្នាំងដំបងស្ដាប់គេអត់បានគេធ្វើកញ្ឆក់កញ្ឆក់នោះនិយាយកញ្ឆក់កញ្ឆក់ឲ្យតែរៀនត្រូវអត់ប្រឹងចេះទី1មានមិត្តភក្តិនិយាយគ្នាលេងនិយាយលេងនិយាយពីធម៌ហ្នឹងហើយហើយតែធម្មសบายអញ្ចឹងបានថាយើងទាំងអស់គ្នាហ្នឹងគួរតែបង្កើតក្រុមមួយក្រុម Messenger ណាក្រុមគ្នាយើងហ្នឹងចាំស្មារតីបង្កើតក្រុមមួយ
ហ្នឹងគ្រប់គ្នាយើងហ្នឹងសួរតាជុំវិញអាហ្នឹងសួរលេងចុះឡើងក្លោះឡើងអត់បាច់ប្រឹងហ្នឹងអត់ទេយើងរៀនមួយគ្នាទៅលេងខ្មាស់មួយគេវាខ្មាស់មេនឹងអីចាំពេលបើកាលចូលកន្លែងយើងកម្មទៅណាចាំយើងដាក់ម៉ោងទៅណាឬក៏យើងរវល់គ្រប់គ្នាឧទាហរណ៍ថាឥឡូវយើងអត់យល់តាណាតលាក់សំណួរទុកនៅនឹងទៅអាម៉ាបើកមើលអាម៉ាឆ្លើយទៅល្អហ្នឹងហើយព្រោះយើងកាលយើងចាំម៉ោងចាំម៉ោងយើងរវល់អញ្ចឹងពេលម៉ោងណាតនេះបើកមើលទៅអត់តនេះបិទមញូតវាទៅកុំឲ្យរំខានហ្នឹងហើយហើយពាក់ព័ន្ធនឹងមេរៀនទៅជារឿងសាមញ្ញទៅយូរយូរមិនមានអារម្មណ៍ថាប្រឹងអីទេឧទាហរណ៍យើង feel អ្នកអត់បាយល្ងាចអញ្ចឹងណាអូយឃ្លានងាប់ហើយដល់គេអត់យូរទៅមានអីវាអត់ចាំបាច់ថាប្រឹងអត់អីផងមែនអត់ហ្នឹងហើយរៀនអញ្ចឹងដែរដោយសារអីដោយសារឥឡូវយើងមកទឹករៀនមួយថ្ងៃហើយដល់ពេលហើយទៅចង់ទិញមកដល់ថ្ងៃមកសោតភ្លេចអស់វិញបាត់ហ្នឹងហើយឥឡូវយើងរៀនយកចប់សិនតើអាចរៀនយកចេះណោះទៅមកចេះហើយក៏ល្អដែរអឺនិយាយមែនតើទៅអពូអញ្ញសមាណាចេតសិកអីហ្នឹងវាមានបើពាក់ព័ន្ធនឹងការរលឹកដឹងក្នុងលក្ខណៈសតបដ្ឋាននិយាយរួមយើងបញ្ញារបស់យើងហ្នឹងវាមិនចាប់បានទាំងអស់ទេទោះបីយើងយល់ពាក្យទាំងអស់ក៏ដោយប៉ុន្តែនៅក្នុងជីវិតយើងមានតែប្រមាណទេដែលយើងអាចយកមកពិសោធន៍បានដូចជាវេទនាណាហ្នឹងហើយដល់ពួកអកុសលអីហ្នឹងអាហ្នឹងគឺយើងអាចយកមកពិសោធន៍បានក្នុងជីវិតប៉ុន្តែយើងចាំបាច់ដឹងឲ្យអស់ដែរកុំឲ្យវាច្រឡំអញ្ចឹងថ្ងៃនេះយើងចូលបៃតៈចេតសិកភាពរីករាយបៃណយតិកាយចិត្តតាំងតបេតិវត្ថេតិតិវាបៃតិធម្មជាតិដែលឈ្មោះថាបៃតិព្រោះអធញ្ញាំងកាយនិងចិត្តឲ្យឆ្អែតឲ្យរីករាយឬញាំងកាយនិងចិត្តឲ្យចម្រើនដោយផ្កាបទុមរីកល្អហើយនិយាយរួមទៅបើនិយាយថាបៃតិហ្នឹងសម្ដៅតែពេលរីករាយអញ្ចឹងទៅបានណាវាមានរីករាយក្នុងកុសលក៏មានរីករាយក្នុងអកុសលក៏មានអញ្ចឹងបានញោមថាមិញថាតែពេលតែស្អាតហើយបើទៅឲ្យស្ងប់អាហ្នឹងវាសម្ដៅតែពេលតែក្នុងកុសលទេណាបើពេលតែនៅក្នុងអកុសលអស់តែពីពេលតែទៅទោមនោះក៏មានដែរក៏មានគណៈពេលដែលរីករាយខ្លាំងពេលតែហ្នឹងវាខ្លាំងអញ្ចឹងមែនជាមួយនឹងរឿងអកុសលហ្នឹងកើតមួយលោភៈដល់ពេលវាបាត់អានឹងទៅជាតោមនោះហ្នឹងហើយអញ្ចឹងដែលគេលើកឡើងថាក្រោយពីបៃតៈកើតឡើងហើយក៏ចិត្តនឹងស្ងប់អានឹងសម្ដៅដល់បៃតៈក្នុងកុសលហ្នឹងប៉ុន្តែកន្លែងនេះយើងរៀននេះអត់តន់ចែកថាបៃតៈនឹងកុសលឬអកុសលទេគឺសម្ដៅទៅលក្ខណៈរបស់វាគឺភាពរីករាយញាតិញោមមានរីករាយហ្នឹងគណៈរីករាយគណៈសប្បាយដែលវាកើតជាមួយសោមនស្សវេទនានេះគឺបៃតៈហ្នឹងហើយអញ្ចឹងយើងអាចនិយាយបានថារាល់ពេលដែលរីករាយកុំគិតរឿងឈានរាល់ពេលរីករាយសប្បាយចិត្តតែងតែមានបៃតៈហ្នឹងឯងហ្នឹងហើយ
មានបៃតៈក៏តែងតែមានសោមសោមនោះនឹងនៅក្នុងជាកាមវិចារចិត្តពួកអឺដូចជាមហាកុសលឬក៏លោភៈមូលចិត្តអីចឹងក៏ប៉ុន្តែបើនៅក្នុងឈានយើងអាចនិយាយបានថារាល់ពេលមានបៃតៈតែងតែមានសោមនោះក៏ប៉ុន្តែរាល់ពេលមានសោមនោះមិនប្រកាសថាមានបៃតៈទេអានឹងនៅក្នុងឈានពីព្រោះអីពីព្រោះបៃតៈហ្នឹងវាកើតតែត្រឹមបឋមឈានទុតិយឈានតតិយឈានហ្នឹងនឹងហួសពីនឹងទៅសុខឯកកតាមានតែសោមនោះទៅទេហើយដល់ទៅបញ្ញមឈានមានតែឧបេកខាហ្នឹងហើយអញ្ចឹងឯបានអាត្មានៅតែនឹកឃើញរឿងមួយអឺដែលគេដាក់សំណួរប្រឡងធម្មវិន័យធ្វើបាបលោកគឺសួរថាតើកុសលប្រកបដោយឧបេក្ខានិងកុសលប្រកបដោយសោមនស្សណាមានផលច្រើនជាងនឹងយើងពិបាកទៅវិនិច្ឆ័យណាបើសិនជានិយាយពីកុសលធ្នាក់ឈានឧបេក្ខាវាខ្លាំងណាឧបេក្ខាវាខ្ពស់វាប្រណិតនេះមិននិយាយពីខ្លាំងនិយាយពីប្រណិតតែបើនិយាយពីកុសលមានកម្លាំងខ្លាំងជាលោកកាមាវចរៈកុសលវិញកុសលប្រកបដោយសោមនស្សសោមនស្សបានខ្លាំងកុសលដែលធ្វើឲ្យសម្រេចនៅបារមីដ៏ច្រើនគឺកុសលប្រកបដោយសោមនស្សដូចបៃតៈតិចទៀតទៅបៃតៈដែលអាចធ្វើឲ្យវាឆ្អែតកាយឆ្អែតចិត្តរហូតដល់ឲ្យណ្ដែតកាយឡើងបានឧបេក្ខាណាឲ្យណ្ដែតកើតគឺមានតែពួកសោមនស្សកុសលនោះហើយដល់ចឹងទៅដាក់សនួរមកអ្នកដាក់នឹងអត់ចេះដែរហ្នឹងហើយគ្នាឆ្លើយឡើងវល់ពេញនឹងឯងចឹងបានសនួរមួយទៀតដាក់ថាម៉េចដាក់ថាតើការវិខសាមណេរគោរពតែតាមវិន័យមួយមិនគោរពតាមប្រសូតនិងព្រះអភិធម្មគ្រប់គ្រាន់ដែរឬទេសនួរអង្គុយគិតហើយដល់ហើយគិតវាអត់ត្រូវហើយយកទៅប្រឡងមកប្រទេសហើយកាលនឹងអាត្មាធ្វើអនុរិយដែរងាប់ហើយអាត្មាលោកសួរអាត្មាអត់ប្រាប់ឯអាត្មាគ្រាន់តែឧទាហរណ៍ឲ្យលោកស្ដាប់លោកថារៀនដដែលរៀនកងធំមានណាសួរចឹងអានេះសំណួរគេគិតហ្នឹងហើយអាត្មាក៏បញ្យល់ប្រាប់លោកថាអឺដូចមនុស្សប្រុសយើងចឹងណារបស់3ដែលវាសំខាន់ឧទាហរណ៍ថាមានអឺខោខ្លីមួយមានអាវយឺតមួយមានអឺនាឡិកាមួយអញ្ចឹងណាប៉ុន្តែធម្មតាគាត់មានតែទាំង3ហ្នឹងមកក្ប្លេរបស់គាត់ហ្នឹងខោខ្លីអាវយឺតនាឡិកាប៉ិនបើយើងសួរថាចុះបើមានតែខោស្លេកខ្លីគ្រប់អត់ពាក្យថាគ្រប់ enough complete ហ្នឹងហើយពាក្យថាគ្រប់វាតោះឡាគ្រប់ទាំង3របស់គាត់ហ្នឹងប៉ិនបើសួរថាបានឬអត់បានពាក្យខ្មែរយើងពាក្យខ្មែរបើវាបន្តហើយស្អីសំខាន់ជាងគេឥឡូវមកអាទាំង3ហ្នឹងស្អីសំខាន់ជាងគេខោខ្លីមែនអត់ហ្នឹងហើយសំនួរហ្នឹងសួរមានន័យខុសគ្នាណាយើងសួរថាជប់បើគាត់ពាក់តែអាវយឺតអត់ខោខ្លីដើរបានអត់អត់
ចុះបើពាក់ទៅនេះលកោអត់ទាំងអាវយឺតអត់ទាំងអាវខ្លីបានអត់អត់ទេចុះបើស្លៀកតែខោខ្លីមួយដើរទៅបានអត់បានប៉ិនតែគ្រប់គ្រាន់សម្រាប់ចិត្តគាត់ទេអត់ទេអញ្ចឹងសំណួរសួរថាតើគ្រប់ដែរឬទេពាក់ថាគ្រប់វាទល់តែមានទាំងអស់បានហៅថាគ្រប់តែបើសួរថាបានដែរឬទេអាហ្នឹងបានប៉ុណ្ណាប៉ុណ្ណឹងទៅហ្នឹងហើយអញ្ចឹងទៅលេងដល់ពេលគេចេញចម្លើយមកគេថាគោរពតែវិន័យមួយគ្រប់គ្រាន់ណាស់ទៅហើយពីព្រោះវាពាក្យថាវិន័យសាសនាសមូលឹងវិន័យជាឫសគល់នៃសាសនាអើទៅស៊ីឫសទៅពាក្យថាគ្រប់វាមានទាំងគល់វាមានទាំងដើមវាមានទាំងផ្លែហ្នឹងមកហៅថាគ្រប់របស់វាហើយឯងទៅយកទៅគល់ហ្នឹងវាសំខាន់ហើយវិន័យវាជាឫសគល់ហ្នឹងហើយអញ្ចឹងមិនសំណួរខ្លះហ្នឹងអង្គុយគិតគិតវាអត់ត្រូវឯងវែងមកប្រទេសហ្នឹងគ្នាប្រឡងយ៉ាប់មកអានឹងយូរហើយតាំងពីឆ្នាំមិនតាន់ឆ្នាំ2000ណាតាំង98 99អាកុំតបែកតនឹងមកមើលវិញរៀនចឹងអញ្ចឹងបៃតិនេះមិនគិតអីវែងឆ្ងាយទេគឺរាល់គណៈរីករាយហៅថាបៃតិហ្នឹងធម្មជាតិបៃតិមិនបានយើងចាំបាច់មករៀនពីអញ្ចឹងថាមកពីយើងច្រឡំថាយើងអ្នករីករាយតាមពិតពេលដែលរីករាយវាមានធម្មធាតុមួយយ៉ាងវាកើតឡើងគឺបៃបៃតិណាជាតួចេតសិកមួយហើយមិនបានពេលខ្លះអត់រីករាយថាបៃតិនឹងវាអត់កើតបច្ច័យវាអត់ដល់ព្រមវាអត់កើតបានមុខជូរហ្នឹងយ៉ាងប៉ណ្ណឹងតាឲ្យដឹងតែប៉ណ្ណឹងទេមានមានដែរណាអកុសលក៏មានដែរវាទៅរីករាយខាងលោភៈអញ្ចឹងទៅហ្នឹងឃើញគេស្អាតឃើញមាសឃើញអលង្ការក៏រីករាយស្ដាប់រឿងកំ pl ែងក៏រីករាយបៃតិនៅហ្នឹងដែរហ្នឹងហើយដល់ពេលយើងធ្វើកុសលទៅវាពេញចិត្តពេញខ្លាំទៅក៏បៃតិនឹងដែរអញ្ចឹងមិនពួកបៃតិពួកអញ្ញសមាណាមកហៅថាកបីស៊ីក្នុងអូហ្នឹងកាលណាកុសលចិត្តកើតវាក៏ជាកុសលដែរកាលណាអកុសលកើតក៏ជាអកុសលដូចពួកពេលខ្លះរីករាយឃើញគេគ្រោះថ្នាក់ក៏រីករាយដែរឧទាហរណ៍ណ៎ណាមួយដែលយើងមិនចូលចិត្តឲ្យឃើញគេគ្រោះថ្នាក់អូសប្បាយចិត្តហ្នឹងឃើញទេបៃតិដែរអានោះមិនបៃតិក្នុងលោភៈទេណាគំចាំងហ្នឹងចូលក្នុងជាបាតិជាមួយព្យាបាទហ្នឹងដោយសារព្យាបាទជាបច្ច័យដូច្នេះក៏សបាយទៅសបាយនេះមិនមែនកុសលទេក៏កើតសបាយចិត្តប៉ុណ្ណេះគ្មានអ្នកណាមកបៀតបៀនអញទៀតទេឲ្យងាប់ស្លាប់ចោះអីច្រើនណាក្នុងសង្គមយើងឃើញរឿងរ៉ាវអីដាក់ទៅវាយទៅដាក់ទៅហ្នឹងឯងសំកម្មស្អីគេថាអីអត់ទាំងបានឆ្អាបមាត់ផងបាបដែរណាគេថាម៉េចគេថាបើជ្រុលតែបាបឲ្យវាបានឆ្អាបមាត់តែបាបតាម Facebook នេះស្មើឃើញបាបអត់ឆ្អាបមាត់សោះវាបានឆ្អែតអត់បានអីបន្តិចគ្រាន់តែឃើញអំពើអីនោះដាក់ទៅវាយទៅអាឃាតព្យាបាទហ្នឹងវាកើតក្នុងចិត្តរបស់យើងហ្នឹងហ្នឹងហើយអញ្ចឹងគ្រាន់តែកាន់យកសេចក្តីថាសភាពនៃចិត្តដែលវាត្រេកអរវារីករាយប៉ុន្តែมันសំដៅថាជាប់ឬអត់ទេអាទួជាប់លោភៈឯណាប៉ានេះវាធ្វើឲ្យរីករាយខ្ញាក់ខ្ញាក់ហ្នឹងអាហ្នឹងគឺបៃតិហ្នឹងបើកើតនឹងកុសលក៏វាជាកុសលកើតជាមួយអកុសលដូចជាលោភៈមួយអកុសលមិនដែលកើតមួយមោហៈមូលចិត្តឬក៏តោសៈមូលចិត្តទេកើតតែជាមួយលោភៈមូលចិត្តអាហ្នឹងហើយបើកើត
ជាមួយកុសលកើតជាមួយកុសលណាដែលប្រកបដោយសមណោះហ្នឹងហើយអញ្ចឹងមើលលក្ខណៈតយតកៈបន្តិចទៅចប់ចបិតិហ្នឹងលក្ខណៈតយតកៈរបស់បិតិសម្បយាយនៈលក្ខណៈមានការស្រស់ស្រាយសបាយឬក៏ពេញចិត្តជាលក្ខណៈចិត្តហ្នឹងវារីករាយតែមិនតាន់កំណត់ថាខាងល្អឬក៏អាក្រក់ទេហ្នឹងហើយចាំយើងចែកតាមប្រភេទចិត្តកាយចិត្តសម្បេណអ្នករក្សាមានការធ្វើឲ្យកាយនិងចិត្តនឹងឆ្អែតជាកិច្ចហើយអោតក្យៈណាអោតក្យៈបច្ចុប្បថាណាមានការត្រេកអររីករាយជាអាការៈប្រកបញញឹមញញែមយើងញញឹមនឹងអត់បៃតិនឹងញញឹមចេញទេហ្នឹងហើយសេសខន្ធតយបតតថាណាមាននាមខន្ធ3ដែលនៅសល់ជាហេតុចិត្តអញ្ចឹងខន្ធនាមខន្ធទាំងអស់មាន4មែនទេវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណខន្ធប៉ិនខ្លួនវាជាខន្ធអីហ្នឹងហើយតួខ្លួនវាហ្នឹងបៃតិជាសង្ខារខន្ធអញ្ចឹងវាមានអខន្ធ3ទៀតហ្នឹងជាហេតុជាហេតុចិត្តគឺវេទនាខន្ធសញ្ញាខន្ធនិងវិញ្ញាណណាវិញ្ញាណខន្ធហ្នឹងហើយអញ្ចឹងទៅសិនណាខ្លះអត់ចប់អ្វីដែលក្រមទុកឆ្ងល់ចាំសួរអឺបៃតិ5យ៉ាងជួនកាលគេហៅថាបៃតិមានពណ៌5ហ្នឹងកាន់តែថាទេណាប៉ុន្តែវាប្រភេទវា5បៃតិហ្នឹងយើងបែបអាចមានតែ4ទេយើងអាទី3ហ្នឹងបានអាទី4មួយងាយមែនណាទី1គឺខុទ្ទកបិតិខុទ្ទកហ្នឹងប្រែទៅតូចស្មើនឹងចលៈដែរតិចតូចឬក៏តូចទឹកខុទ្ទកនិកាយនិកាយតូចខតកាបៃតិសិក្ដីត្រៃអតិចមកផ្លែនផ្លែតវាជាងកាលក៏ព្រឺរោមព្រឺស្បែកទៅកាត់ឡើងម្ដងមកកាលណាមានណាចឹងមានណាយើងហ្នឹងហ្នឹងហើយជាងកាលគេពរនីអីសំឡេងគេព្រោះស្ដាប់ដល់លឹងព្រឺចឹងណាអាភិជាច្រើនព្រឺនៅពេលដែលថ្មអានបៃតកព្រឺមែនតើហ្នឹងគឺពេលដែលលោកស្ដាប់ព្រះអង្គទៅឲ្យលោកត្រាស់ដឹងឃើញសច្ចធម៌ឲ្យលោកពោលឧទានឡើងវិញនឹងកាលពីជើងចុះលឹងព្រឺខ្ញាក់ហ្មងហ្នឹងមានតែពេលយើងអឺអូពីហ្នឹងបៃតេដែលព្រឺខ្ញាក់ហ្នឹងហ្នឹងហើយហ្នឹងហើយប៉ិនបើយើងភ័យព្រឺខ្នងខ្លាចខ្មោចអត់មានបៃតិទេណាអាហ្នឹងអាហ្នឹងព្រឺដែរក៏ប៉ុន្តែអាហ្នឹងតោសៈទេមិនដែរព្រឺហ្នឹងអាហ្នឹងព្រឺមិនមែនជាព្រឺរីករាយទេអាហ្នឹងព្រឺភ័យលោកចាស់ទៅយើងទៅដល់កន្លែង
ពុទ្ធគយាអីចឹងដល់ពេលយើងកើតបិតិរហូតដល់អលិញលងទឹកភ្នែកអាហ្នឹងមិននឹងជ្រុលជ្រុលហ្នឹងឯងដំបូងវាបិតិមែនប៉ុន្តែយើងនឹកសំណោះអីចឹងណាដល់ចូលសំណោះសំណោកអស់អោអញ្ញោយហើយនឹងទោសមនុស្សហ្នឹងឯងហ្នឹងឯងចឹងបានយើងរៀនហ្នឹងគឺយើងរៀនសង្កេតខ្លួនយើងនឹងឯងអត់មានទៅសង្កេតណាទេទី2ខណិកាបិតិសេចក្តីត្រេកអរមួយខណៈមួយខណៈប្រកបដូចជាផ្លេចមន្ទុលមានន័យថាមកផ្លេតចឹងទៅក៏វាបាត់ទៅណាដូចផ្លេចមន្ទុលអត់យូរព្រាកមកផ្លេតចឹងទៅអត់នៅយូរស្តៀងគ្នាបើខណៈវាមកសបកវែងជាងខាងលើបន្តិចហើយដល់ទៅទី3អោកកន្តិកាបិតិអោកយើងអានអោកណាអោកកន្តិកាបិតិណាអោកកន្តិកាបិតិសេចក្តីត្រេកអរមួយស្របក់មានអាការៈដូចប្រកបដូចជាទឹករលកបោកខ្ទប់ច្រាំងហើយក៏បែកទៅនឹងមកសបក់នេះកណ្ដារៀងសេចក្តីមកថាវារៀងយូរជាងគ្នាបន្តិចចឹងទេហ្នឹងហើយហើយដល់ឧបេងគាបិតិនេះគឺត្រេកអរខ្លាំងរហូតដល់ធ្វើឲ្យកាយនឹងកំរើកឬក៏ដូចមានពេលខ្លះវាមិនដល់ថាកំរើកទៅអូអរចង់ហោះហ្នឹងអាកណៈអញ្ចឹងណាដែលមានអរចង់ហោះហ្នឹងវាចូលឧបេងគាបិតិហ្នឹងប៉ុន្តែបើវាក្នុងថ្នាក់កុសលជ្រះថ្លាខ្លាំងអាចអណ្ដែតខ្លួនដូចរឿងប្របាទសង្ខៈអញ្ចឹងហ្នឹងបណ្ដោកុសលនឹងខ្លាំងបណ្ដែតរួចយើងធ្ងន់អញ្ចឹងបណ្ដែតរួចអីដល់ទៅទី5ផារណាបិតិសេចក្តីត្រេកអរធ្វើឲ្យផ្សព្វផ្សាយជ្រួតជ្រាបទូទៅក្នុងកាយដូចជាសម្លេងជប់ទឹកអាហ្នឹងគឺដូចពេលកុសលធ្នាក់ខ្ពស់ដូចឈានអីវាកើតឡើងអញ្ចឹងណាហ្នឹងហើយចឹងយ៉ាងណាក៏ដោយវានៅតែជាធម្មធាតុមួយយ៉ាងគឺបិតិប៉ិនតែយើងអត់រៀនអញ្ចឹងអ្នកទៅចម្រើនសមាធិមកវិញដល់ពេលអបិតិវាកើតឡើងគាត់ជាប់មកអាហ្នឹងមកនិយាយអួតប្រាប់គ្នាអូសុកអញ្ចេះសុកអញ្ចោះវាអញ្ចេះវាអញ្ចោះប៉ិនតែព្រះអង្គឲ្យយើងរៀនថាអាម៉េចក៏មិនទៅវាជាធម្មជាតិដែរហ្នឹងហើយតែប៉ុណ្្នឹងឯងអញ្ចឹងបិតិសរុបមកវិញបើមិនចាំទាំង5ហ្នឹងក៏បានដែរខណៈដែលរីករាយខណៈដែលសប្បាយចិត្តហ្នឹងហើយខណៈហ្នឹងឯងហៅថាបិតិហើយធម៌ហ្នឹងមាននៅក្នុងយើងទាំងអស់គ្នាហ្នឹងហ្នឹងហើយបាទអញ្ចឹងទី5ផលរណាបិតិហ្នឹងមានកម្លាំងខ្លាំងជាងទី4លើហ្នឹងมันថាខ្លាំងទេបើទី4ខ្លាំងជាងគេតែផារណាហ្នឹងវាយូរតាំងពីទី1រហូតដល់ទី4ហ្នឹងมันតាំងនៅយូរទេតែទី5ហ្នឹងវាមិនមែនដល់ថ្នាក់អណ្ដែតអីទេប៉ុន្តែវាជ្រាបនៅយូរដូចនោះលោកឧទាហរណ៍ថាដូចសម្លេងជប់ទឹកវាមិនងាយស្ងួតទៅវិញសម្លេងជប់ទឹកវាណាវាបានយូរហ្នឹងហើយច្រើននៅក្នុងពេលដែលយើងធ្វើអីដែលជាប្រចាំហើយវារីករាយយូរឬក៏អ្នកចម្រើនធម៌អីចឹងទៅកើតបិតិប៉ុន្តែបើយើងក្នុងជីវិតប្រចាំថ្ងៃវិញ
វាច្រើនណាស់មកសបកមកសបកហ្នឹងបៃតេហ្នឹងប៉ះរឿងកំ្លែងទៅសាច់ហាហាពេលទៅបាត់ឃើញទេវាអត់យូរទេតិចទៅបាត់តិចទៅបាត់អត់នៅហ្នឹងហ៎ទាំងអស់ហ្នឹងសុទ្ធតែអាចមាននៅក្នុងលោភៈអឺក្នុងកុសលក៏មានក្នុងអកុសលក៏មានទុឈានអីចឹងវាមានអកុសលឈានដែរហ្នឹងខ្លះទៅពេញចិត្តនឹងអារម្មណ៍និមិត្តស្អីហ្នឹងសុបាយហ្នឹងដូចកាលថ្មមិនតន់យល់មែនទេហ្នឹងអួតតែរឿងចិត្តាថ្មធ្វើសមាធិខ្លាំងប៉កាយហ្នឹងហើយគិតថាវាត្រូវអស្ចារ្យប៉ុន្តែពេលយើងដឹងទៅថាវាអត់មែនជាផ្លូវឥឡូវទី6ឆន្ទៈចេតសិក connection មកកត់ទៅធូបីហ្នឹងយើងអត់សូវពិបាកទេសារពាក្យសាមញ្ញយើងយកមកនិយាយអូមានបិសតិសមម្ដោះណាឃើញទេយើងនិយាយចឹងហើយឆន្ទៈហ្នឹងអូមានឆន្ទៈមានអីឯកភាពគ្នាជាឯកឆន្ទមែនទេឆន្ទៈហ្នឹងជាឯកឆន្ទៈហ្នឹងណាពាក្យមនសិកាពាក្យឆន្ទៈពាក្យបិតិយើងឆន្ទៈបើយើងប្រែមែនទេណាតេឆន្ទពាក្យប្រែពាក្យខ្មែរណាប្រមាញ់និយាយហើយបើគិតទៅវាអាចអញ្ចឹងមែនណាសបោអ្នកតេឆន្ទណាលើអត់សូវមានអ្នកមានឆន្ទៈអូឆន្ទៈហ្នឹងបើអត់វាទេសម្រាប់ការងារអត់កើតហ្នឹងហើយអឺកន្លែងនោះលោកចៃជា2មួយហៅថាតណ្ហាឆន្ទៈហើយនឹងកាត់អឺកាត់តកម្មយតាឆន្ទៈកតណ្ហាឆន្ទៈវាសំដៅទៅដល់បំណងនៅក្នុងការស្វែងរកស្អីមួយដោយជាប់ជាពាក់ហ្នឹងជាតណ្ហាដល់មួយទៀតហៅថាកាត់តកម្មយតាឆន្ទៈមានន័យថាបំណងនឹងធ្វើការងារណាមួយឲ្យសម្រេចទោះបីជាអានឹងទូទៅក្នុងកុសលក៏មានក្នុងអកុសលក៏មានដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងដូចយើងមករៀនអញ្ចឹងបើយើងស្រឡាញ់ការរៀននឹងពេញចិត្តនឹងការរៀនហ្នឹងមានន័យថាហេតុដែលឲ្យសម្រេចឈានជើងមកហ្នឹងគឺដោយអំណាចឆន្ទៈហៅថាឆន្ទាធិបតីឆន្ទាធិបតីព្រោះអធិបតីធម៌មាន4ហ្នឹងមានឆន្ទាធិបតីមានចត្តាធិបតីមានវិរិយាធិបតីមានវិមង្សាធិបតីហ្នឹងហើយបើការពេញចិត្តនឹងការរៀនហ្នឹងខ្លាំងហើយយើងមកមានន័យថាក្នុងអធិបតី4ហ្នឹងឆន្ទៈជាដើរទូជាប្រធានជាអធិបតីបើមានពេលខ្លះថ្ងៃខ្លះមិនរហូតទេណាថ្ងៃខ្លះយើងរៀងដូចខ្ជិលដូចអត់សូវចង់ទេប៉ុន្តែទៅឲ្យបានអាហ្នឹងវិរិយៈណាវិរិយៈវាជំរុញមកហ្នឹងហើយមានពេលខ្លះវិរិយៈហ្នឹងក៏វាមិនសូវឆន្ទៈក៏មិនសូវមានក៏ប៉ុន្តែ being ជាមនុស្សធ្វើអីធ្វើຫມត់ចិត្តអញ្ចឹងមិនចង់ឲ្យរំលងណាអាហ្នឹងចិត្តមនុស្សមានចិត្តកាមានចិត្តហ្នឹងជាអធិបតីឃើញស្អីទាំងអស់ដែលរៀនសត្វបច្ច័យទាំងអស់ប៉ុន្តែយើងច្រឡំថាយើងទាំងអស់តែជាទូទៅច្រើនតែជាចិត្តតាំងធម្មតាឯងបងណែ
มันประกาศអត់ប្រកាសណាអត់ប្រកាសហើយបើកើតពីការយល់អាចិត្តហ្នឹងក៏មិនសូវបំណងក៏មិនសូវព្យាយាមក៏មិនសូវក៏ប៉ុន្តែដោយការយល់ថាកាលណាធ្វើឲ្យមានភាពល្ងឹតក្នុងជីវិតអញ្ចឹងមិនកើតទេគួរតែយល់ដឹងហើយក៏រៀនទៅអាហ្នឹងដោយវិមាំងសាធិបតីណាដោយបញ្ញាជាធំក្នុងការសម្រេចកិច្ចការងារនឹងហ្នឹងអញ្ចឹងឆន្ទៈគឺការពេញចិត្តក្នុងការធ្វើអីមួយឆន្ទៈនេះមានការប្រថានក្នុងរូបារម្មណ៍ជាដើមអញ្ចឹងមើលលក្ខណៈតិចតុកៈនេះកតុកម្មយតានេះអញ្ចឹងឆន្ទៈដែលទូទៅមានន័យថាទូទៅក្នុងកិច្ចការងារទាំងអស់ទាំងកុសលក្តីទាំងអកុសលក្តីទាំងកិរិយាហៅថាកម្មយតាឆន្ទៈយើងរៀននេះរៀនតែលក្ខណៈទូទៅសិនកម្មយតាលក្ខណៈមានការប្រាថ្នាដើម្បីធ្វើជាលក្ខណៈអញ្ចឹងធ្វើនឹងប្រាថ្នាដើម្បីធ្វើក្នុងកុសលក៏មានអកុសលក៏មានដែរហ្នឹងហើយទី2អារមណៈបរិយេសនៈរសោមានការស្វែងរកអារម្មណ៍ជាកិច្ចព្រោះរាល់ចិត្តទាំងឡាយវាសុទ្ធតែមានអារម្មណ៍ហើយនឹងទី3អារមណេនៈអដ្ឋកៈអដ្ឋកតាបច្ចុប្បដ្ឋានោមានសេចក្តីប្រាថ្នាត្រូវការអារម្មណ៍ជាអាការៈប្រកបអារមណៈបតតឋានោមានអារម្មណ៍ជាហេតុចិត្តវាទល់តែមានប្រធានបទអីមួយបាទយើងពេញចិត្តកើតបើអត់មានរឿងអត់មានរបស់អីមួយទៅជាគោលដៅទេពេញចិត្តវាអត់កើតទេហ្នឹងហើយអញ្ចឹងសរុបសេចក្តីមកថាឆន្ទៈក៏បីយល់ន័យថាម៉េចការពេញចិត្តធ្វើអ្វីមួយហៅថាឆន្ទៈព្រោះថាញេញ៉ៃកតិកតុអីហ្នឹងណានេះច្រើនពាក្យបល័យអីញេញ៉ៃច្រើនយល់តែក្នុងន័យមួយថាសេចក្តីពេញចិត្តក្នុងការធ្វើអីមួយដើម្បីធ្វើអីមួយហៅថាឆន្ទៈហើយឆន្ទៈហ្នឹងសំខាន់ណាស់នៅក្នុងឥទ្ធិបាត4ហ្នឹងវារៀងនៅខាងដើមឆន្ទៈវិរិយៈចិត្តៈវិមង្សាណាមានឆន្ទៈក្នុងហ្នឹងមួយអាហ្នឹងបើយើងសមាធិនៅធម៌ហ្នឹងគឺជាពូពិតប្រកបពូចាឲ្យមិនពិតទេពូហ្នឹងយកទៅធ្វើខ្លួនឯងបានចេះឥទ្ធិបាត4ហ្នឹងណាយកមួយទៅយ៉ាងយកឯងអតិបាតធម៌បើយើងប្រែយន័យថាធម៌ដែលធ្វើឲ្យសម្រេចនៅក្នុងអីក៏អត់ធម៌4ហ្នឹងមិនបានទេហើយស្មាតដឹងថាធម៌4ហ្នឹងញាតញោមប្រព្រឹត្តធ្វើរឿយរឿយបើគាត់មិនចេះថាកណ្ដាតលក់នំប៉័ងហ្នឹងក៏មានអានោះដែរព្យាយាមធ្វើការទៅរៀនបើកបរហ្នឹងទៅត្រូវតែមានវាមិនមែនថាទាំង4ហ្នឹងស្មើគ្នាទេប៉ិនអត់ណាមួយមិនកើតដែរកាលណាម្ដងវាឆន្ទៈខាងជាងម្ដងវិរិយៈខាងជាងចឹងតែយើងគ្រប់គ្នាសុទ្ធតែមានហើយធាតុពិតយើងវាអត់ដឹងឥទ្ធិពលរបស់យើងអាហ្នឹងគឺជា
ជាភាពខ្លាំងរបស់មនុស្សម្នាក់ម្នាក់មានពីក្នុងមកប៉ុណ្ណឹងអត់ចេះប្រើប៉ុន្តែដល់មនុស្សអត់ចេះប្រើទៅរករបស់ក្រៅប៉ុន្តែពិតជា power ពីក្នុងអាហ្នឹងដើម្បីឲ្យសម្រេចគោលការណ៍ណាមួយសូម្បីតែដើម្បីឲ្យសម្រេចធម៌ហ្នឹងក៏ត្រូវតែមានអានោះដែរយេរុំសូម្បីចង់បានប្រពន្ធក៏ត្រូវមានវិមាំងសៈហ្នឹងគឺសំដៅដល់បញ្ញាឆ្លៀសវាងវៃមានជំនាញច្បាស់លាស់ពេលធ្វើហ្នឹងយើងគិតទៅមហាត្រូវនឹងថាម៉េចណាពួកកាំងងារស្អីក៏ដោយនទីក៏ដោយបើអត់ចង់ធ្វើអត់ហ្នឹងមិនកើតទេអត់ពេញចិត្តផងតោះមកទៅមើលនៅហ្នឹងហ៎មែនទេណាប៉ិនមួយទៀតចង់ណាចង់ខ្ញុំចង់តែចេះខ្ញុំចង់តែធ្វើប៉ិនអត់ធ្វើសម្រាប់ទេខណៈចង់យើងមានតែលើហើយអត់ធ្វើហ៎ខ្ញុំចង់អូចង់ហើយអត់ធ្វើប៉ុណ្ណឹងអត់ព្យាយាមធ្វើប៉ុណ្ណឹងហើយធ្វើនោះក៏តោះមកទៅមួយអត់ព្យាយាមណាហើយដល់ធ្វើដែរធ្វើមកទៅធ្វើដូចជាហំហានណាស់អញ្ចឹងបើតែព្រោះព្រះបែកខ្ទេចអត់ប្រយ័ត្នហ៎អាចិត្តៈនេះគឺការប្រយ័ត្នការយកចិត្តទុកដាក់ការផ្ចិតផ្ចង់ធ្វើឲ្យល្អឃើញទេបែកតែស្អីគាត់លាងចានហ្នឹងខ្វះការយកចិត្តទុកដាក់កាន់នឹងធ្លាក់បែកអស់មានអញ្ចឹងហ្នឹងអត់ចិត្តហើយមួយទៀតចង់ធ្វើដែរព្យាយាមធ្វើដែរយកចិត្តទុកដាក់ដែរតែវាអត់ចេះធ្វើតលាយដូចកូនក្មេងគាត់ជួយយកចានឲ្យយើងអញ្ចឹងណាគាត់ព្យាយាមគាត់ជួយដល់ប៉ុន្តែគាត់អត់សូវចេះកាន់ទៅវាខូចហ្នឹងយើងដោះមញេឃើញជាងគេធ្វើអញធ្វើដែរមើលអញចង់ធ្វើដែរដោះទូទាស់ធ្វើដែរដោះអាដេញកុំព្យូទ័រធ្វើដែរដល់ដោះដាក់វិញទៅជប៉ុនធ្វើខ្ចៅលើពួកអីវាអត់មានណាជំនាញនេះ skill ហ្នឹងណាចាំបែបមនុស្សមិនក៏វាអត់ជោគជ័យដូចគ្នាថាមកពីកម្លាំងហ្នឹងវាខុសគ្នាហ្នឹងខ្លះចេះប៉ុន្តែប្រហែសចេះអត់ធ្វើធ្វើដែរអត់យកចិត្តទុកដាក់អ្នកខ្លះខំដែរតែអត់មានជំនាញអត់មានចំណេះប្រើកម្លាំងមួយថ្ងៃទៅធ្វើប៉ុន្តែវាខ្វះចំណេះអាហ្នឹងមិនដូចតែមានចំណេះដល់ពេលយើងរៀនទៅមានសតិមួយដល់មកគ្រឹះឆន្ទៈវិរិយៈចិត្តណ៎អញ្ចឹងយើងមើលយើងខ្វះអាណាយើងមើលអាហ្នឹងដើម្បីសម្រេចយើងមើលខ្វះអាណាធ្វើអាហ្នឹងទៅហ្នឹងហើយបើកឱកាសឲ្យវាកើតហើយទោះបីវាមិនកើតក៏យើងដឹងថាអមកពីខ្វះអីហ៎មែនទេអមកពីខ្វះអីទោះបីថ្ងៃខ្លះខ្ជិលមករៀនក៏ដឹងដែរណ៎មកអាចខាតបានមិនថារៀនហ្នឹងឲ្យខាតមិនបានទេប៉ិនគ្រាន់ថាអញអត់ទៅថ្ងៃហ្នឹងរឿងអីវាខ្វះណាមួយហ្នឹងហើយណ៎អត់អីទេដឹងចាំមិនមែនដូចថាបើថ្ងៃណាមួយដែលយើងមិនចង់មករៀនមិនមកពីអុចចាក់ឬក៏បច្ច័យវាមិនមែនថាឲ្យតែមិនមករៀនសិនតែរឿងអកុសលជួនកាលវាការងារចាំបាច់ណាមួយវាចាំបាច់ឲ្យយើងធ្វើអីចឹងទៅណាណារឿងសំខាន់ណាមួយហើយយើងមានឱកាសថាយើងក៏អាចមើលតាមអីបានមិនមែនថាអូចឹងតែបាត់បុកមួយថ្ងៃធ្លាក់មិនចឹងអាស្មាអត់បរៀនដែរហ្នឹងថ្ងៃខ្លះ
មែនទេណាពុំមានកិច្ចចាំបាច់ត្រូវទៅនេះទៅនោះប៉ុន្តែយើងដឹងថាស្អីដែលជា priority ជារឿងសំខាន់ជាងគេអញ្ចឹងអាឆន្ទៈហ្នឹងវាអាចថាវាខ្ទេចនៅអាហ្នឹងមែនប៉ុន្តែវាមានច្រើនជាមួយនឹងរឿងអីផ្សេងមិនចឹងហ្នឹងហើយបើរឿងស្អីក៏ដោយបើសិនជាអាកម្លាំងអាហ្នឹងខ្លាំងគ្មានអីហាមបានទេដល់លើដូចជំនាញអីដែលថាយើងអត់ចេះតាមពិតវាមិនមែនអត់ចេះមកវាអត់ចង់រៀនអាគិតថាមិនដឹងស្អីតែថារៀនមិនចេះបើចេះតិចចេះច្រើនមិនដឹងណាគឺចង់ទៅរៀនបើកយន្តហោះស្រួលចេះទៀតអត់បានរៀនបើមិនចេះទាំងអស់ក៏ចេះខ្លះដែរមែនទេហ្នឹងហើយកូនបាក់ស្ទន់ក្នុងកុំព្យូទ័រណាហ្នឹងហើយអញ្ចឹងយើងទៅមើលហ្នឹងហើយអញ្ចឹងបៃតៈសេចក្តីត្រេកអររីរាយឆន្ទៈគឺចិត្តប៉ងធ្វើអ្វីមួយចេះតែប៉ុណ្្នឹងបានទេហ្នឹងហើយលើបញ្ចប់បកណ្ណកៈ6បកណ្ណកៈ6បកណ្ណកៈមានន័យថាវារត់រាយបកណ្ណកៈដូចយើងនិយាយពីនេះពីនោះម្ដងលើកធននេះម្ដងលើកធននោះហៅថាបកិណកៈធរតនេះមកចប់តនោះមកចប់វាអត់មានប្រធានបទច្បាស់ហៅថាបកិណកៈរយរាយប៉ិនមែនមានន័យថារយរាយអត់ប្រយោជន៍ទេគាត់ថាវាមិនមានប្រធានបទមួយនិយាយតែប្រធានបទមួយក្នុងរហូតជាងកាយយើងបែកទៅនិយាយរឿងនេះប៉ិនរឿងមានប្រយោជន៍បកិណកៈចិត្តសឹកទាំង6នេះជាសង្ខារខន្ធទាំងអស់ពួកខន្ធទាំងអស់មានមែនខន្ធ5នៅក្នុង6នោះអត់មានវេទនាទេមែនទេអត់មានសញ្ញាទេអត់មានមិនមានវិញ្ញាណទេគឺមានតែសង្ខារខន្ធហ្នឹងហើយអញ្ចឹងចាំបាច់ចែកដោយនៃផ្សេងផ្សេងចែកក៏បានដែរឥឡូវសាកយើងចែកមើលចែកតាមទំនងមុនណាចំណងមុនកន្លែងយើងយូរហើយនោះដែលចប់ប្រសពចិត្តសាធារណៈនោះធិមកខាងទៅណាបាត់អស់នេះម្ដងនេះឥឡូវសាកយើងចែកមើលចែកបានប៉ុន្តែចែកវែងលោអត់សេអញ្ចឹងអត់ដោយខណ្ឌអីអា6មិញកុំគិតអាក្នុងនេះអានេះរបៀបហ្នឹងហើយដោយខណ្ឌមានខណ្ឌតែមួយនេះគឺសង្ខារៈខណ្ឌហើយដោយវេទនាអាដោយចិត្តច្រឡំដោយចិត្តអីអាចដឹងហ្នឹងកើតនៅក្នុងចិត្តទាំង4ជាកុសលអកុសលវិបាកកិរិយាដោយទ្វា
ណាដោយទ្វារ6ហើយដល់ទៅដោយអារម្មណ៍ដឹងអារម្មណ៍បាន6ចឹងវាស្រួលដោយភូមិ30ណា30ព្រោះ1នោះអត់មានចិត្តវិញ្ញាណទេណាហើយដោយវត្ថុដោយវត្ថុអាស្រ័យតហតយវត្ថុទេពួកហ្នឹងពីព្រោះអីពីព្រោះវត្ថុ5វាជាអាស្រ័យជាទីអាស្រ័យនៃទ្វិបញ្ចវិញ្ញាណហើយទ្វិបញ្ចវិញ្ញាណមានតែសព្វចិត្តសាធារណៈទេឃើញទេអញ្ចឹងវត្ថុវាតែមួយដោយហេតុនឹងដូចគ្នានឹងជាអ្នកហេតុដោយសោបនៈសោបនៈក៏មានអសោបនៈក៏មានដោយលោកជាលោកយៈក៏មានលោកតរៈក៏មានហ្នឹងហើយចេះណាស្ដាប់ទៅដូចចេះហ្នឹងអរិយតិចទៀតទៅដឹងហើយអញ្ចឹងមិនបាច់ខ្វល់ទេកន្លែងនេះមិនបាច់ខ្វល់ចែកអីទេគឺយើងឲ្យដឹងមួយមួយមានន័យថាមិនសិនអញ្ចឹងសរុបក្រុមវាហ្នឹងសរុបអញ្ញសមាណាចេតសិក13អញ្ចឹង13ហ្នឹងវាចែកជា2សัพចិត្តសាធារណៈចេតសិក7បកណ្ណកចេតសិក6ហ្នឹងហើយហើយសัพចិត្តសាធារណៈចេតសិក7ហ្នឹងយើងរៀនឲ្យភាសាវេទនាសញ្ញាចេតនាអេកកតាជីវិតិន្ទ្រីនិស្ការៈបកណ្ណកចេតសិក1ទៅបញ្ចប់មិញនេះចិត្តកៈវិចារៈអធិមោវិរិយៈបិតិឆន្ទៈនឹងចប់ចប់អញ្ចឹងមកគេសួរថាចេះអីកុំសួររឿងចេះរឿងត្រៀនចប់យកកាកាញោមប្រុសនៅគាត់ឆ្លើយក៏ប្លែកគាត់គេសួរមករៀនមកចេះអីខ្លះអ្ហាកុំសួរតែចេះអីសួរតែរៀនប៉ុន្មានឆ្នាំណែចាំមើលអឺចាំជួយរួននឹកដាក់ឈ្មោះមើលក្រុមយើងបង្កើតក្រុមឈ្មោះអីក្រុមចេតសិកហ្នឹងអាហ្នឹងអេតតែសមាជិកយើងអត់អេតអ្នកក្រៅទេហ៎អឺមែនដាក់ឈ្មោះវត្តនេះក៏បានហ្នឹងហ្នឹងយើងរៀនទៅយើងអានទៅជួនកាលយើងឃើញចេតសិកណាស្តៀងគ្នាដល់ស្តៀងគ្នាយើងគិតថាទៅរួចចំណែកខុសទៅវាខុសគ្នាមិនអាស្តៀងហ្នឹងរួមឃើញយើងសួរគ្នាទៅរួចកន្លែងខុសមិនឃើញសោះជួយបញ្យលខ្ញុំបន្តិចមកអាហ្នឹងខុសគ្នាមិនអាហ្នឹងកើតទៅជាសំណួរដល់ពេលគេបញ្យលមកអចឹងតាចាំបានបង្កើតក្រុមហ្នឹងណាបង្កើតក្រុមហ្នឹងមិនបិចចាំស្មាជួមើលណាហើយកុំខ្លាចឆ្លើយឆ្លើយខុសឆ្លើយទៅប៉ិនជួនកាលយើងអត់ឆ្លើយខ្មាស់ហ្នឹងតោសាក់ទេអាហ្នឹងខ្លាចខុសខ្លាចអីហ្នឹងណាមិនកុសលទេខ្លាចខុសឆ្លើយធូរហ្នឹងបើយើងខ្លាចអំពើអាក្រក់អានឹងបានកុសល
តែគាត់ណាខ្មាស់គេអួយគិតតែគេដឹងអញអត់ចេះទៅអានឹងអកុសលទេណាស្គាល់ក៏ដោយមិនស្គាល់ក៏ដោយហ្នឹងហើយព្រោះអីព្រោះអាត្មាដល់ពេលពិសោធន៍មើលកុំអីអាត្មាអត់បានមករៀនអង់គ្លេសចេះអានចេះនិយាយអីបន្តិចបន្តួចឡើងវិញទេព្រោះដំបូងអាខ្លួនឯងធ្លាប់ចេះពីមុនណាហើយគេចេះសរសើរអូកាលនោះរៀនឆ្លាតអើឆ្លាតដល់កាលរៀនហ្នឹងហើយដល់ពេលទៅពោធិ៍សត្វទៅគ្រូមុំមុំរៀនទេហ្នឹងហើយអញ្ចឹងហើយដល់អញ្ចឹងក្មេងក្មេងចេះក៏មិនសួរដែរខ្លាចអន់ណាឯងគ្រូប៉ុណ្ណានេះទៅសួរកូនក្មេងមិនកើតវាខ្មាស់ហើយទៀតបើអាហ្នឹងមានអ្នកហ្នឹងមានអ្នកតាហ្នឹងហ្នឹងដតហ្នឹងដាក់ចិត្តហ្មងដាក់ចិត្តឥឡូវអញ្ចឹងអាត្មាបង្កើតពាក្យមួយតាំងពីហ្នឹងមកអាត្មាថាខ្លាចអន់អន់ម៉ាយោខ្លាចអន់អន់ម៉ាយោបើមិនខ្លាចអន់អន់នំផ្លែទេមែនទេណាណាចេះលេងអន់អាត្មាគិតមកបញ្យលខ្លួនឯងចុំហេអញចេះកដោបអារឿងភាពពិតនឹងຕົកចឹងតែពិតអត់ចេះមែនណាភាសាអីវាភ្លេចអស់ហើយដល់ចឹងនៅគ្រូតាមខាតអីបាក់រោគ្រូខ្លះស្មាយកមកបរៀនបរៀនដល់ពី3ថ្ងៃគាត់ទៅឈប់បរៀនចុះឃើញស្មានិយាយអង់គ្លេសអីចឹងចេះមកបរៀនស្អីហើយដល់ចឹងគេគិតថាយើងចេះហើយយើងវាអត់ចេះពីព្រោះស្មាចង់ឲ្យគ្រូមកនិយាយតែអង់គ្លេសអត់ចង់ឲ្យនិយាយខ្មែរនឹងដល់ចឹងទៅអត់ហើយមួយមាក់នោមមុំហើយអត់និយាយខ្លាចគេដឹងអីអត់ចេះហ៎អានោះមានទេហើយរហូតដល់ពេលមួយអាត្មាជួបសុលុយញោមកល់ហ្នឹងហើយជួបសុលុយហ្នឹងឃើញក្មេងហ្នឹងនិយាយអង់គ្លេសល្អហើយគេធ្វើការអីហ្នឹងទៅសុំគាត់បរៀនគាត់ថាប៉ិនតកណាបរៀនតើព្រមធ្វើសិស្សកណាអីសោះហ្មេចតែកណាធ្លាប់ដាក់តនកម្មសិស្សហ្មេចដាក់ចឹងយកមកអង្គុយគិតមកអង្គុយគិតចឹងមែនគាត់ដូចប្រាប់ពាក្យថ្ងៃហ្នឹងស្អែកតែស៊ូអត់ចេះគាត់ឲ្យសរសៃឡើងវិញ20ដងអីនោះព្រមធ្វើមកព្រមធ្វើដល់ព្រមធ្វើស្មានថាឥឡូវនេះអន់ចំពោះតែក្មេងម្នាក់តែមើលតែអញចេះគ្រាន់បើលឹមនឹងច្រើនគិតចឹងណាដល់គិតចឹងមិនមកបង្កើតពាក្យមួយថាខ្លាចអន់អន់មកយោព្រោះអានឹងអាខ្លាចអន់នឹងមានអ្នកតាហ្នឹងហើយតទៅពេលយើងរៀនចេះទៅវាមិនបាច់ទៅលុយលើនរណាទេវាគិតថាយើងចេះទៅយើងប្រើវាទៅស្រួលទៅខ្លួនយើងហ្នឹងប៉ុន្តែកលឹះយើងគិតអញ្ចឹងມັນស្មារអា reflect មកធនអូព្រះអង្គថាមានអ្នកជាជាអំរែកដល់ធ្ងន់ត្រូវហើយម៉េះត្រូវម៉េះមានអ្នកថាអញគ្រូអញណាអញហ្នឹងធ្ងន់ណាដាក់វាចុះឲ្យគេទូនមានទៅស្រួលនឹងឆ្ងល់អីសួរគេឆ្ងល់អីសួរគេស្រួលហ្នឹងហ្នឹងនងហើយមេត្រូវខ្យល់ត្រូវភ្លៀងដាក់ទៀមបន្តិចងាយហ្នឹងហើយនេះជាធម៌ដែលយើងចាំបាច់ត្រូវដឹងហ្នឹងក្នុងជីវិតប្រចាំថ្ងៃរបស់យើងហើយទាំង14ហ្នឹងណាឲ្យតែពុទ្ធជនមានទាំងអស់អ្នកប្រាជ្ញអ្នកមិនប្រាជ្ញមនុស្សល្ងងមនុស្សចេះនិងស្រីប្រុសសត្វដេរិឆានមានទាំងអស់ទេវតាមានទាំងអស់ឲ្យពុទ្ធជនឲ្យតែមិនមែនអរិយបុគ្គលមានគ្រប់ហើយដល់ញាតិញោមរៀនទៅលែងអួតដែរ
តើអត់តន់ស្គាល់អាហ្នឹងច្រឡំអួតជូនកាខ្ញុំមនុស្សល្អខ្ញុំដល់រៀនមើលក្នុងចិត្តក្កេកទាំងអស់ដល់គ្នាបើល្អហៅវត្ថុជនវាគាត់ថាមានពេលខ្លះយើងមានស្មារតីទៅសុខភាពចិត្តនឹងរៀងល្អទៅជាមនុស្សល្អអីចឹងហ្នឹងដូចតែមេរោគផ្លូវកាយអញ្ចឹងដល់រាប់ណាមេរោគមិនតន់ completely cure មិនតន់បានព្យាបាលឲ្យដាច់គេមិនហៅថាមនុស្សជាទេវាគ្រាន់តែស្រួលជាងមនុស្សកំពុងឈឺខ្លាំងអញ្ចឹងមនុស្សល្អដែលយើងរាប់អានរងឯងជាវត្ថុជនហ្នឹងបើយើងប្រៀបនឹងសុខភាពធម្មតាគឺមនុស្សដែលមើលទៅដូចអត់ឈឺប៉ុន្តែក្នុងហ្នឹងឈឺណាគាត់មានកម្លាំងក៏ប៉ុន្តែមានមេរោគណាដល់មនុស្សអាក្រក់ដែលយើងនិយាយរងឯងគឺមនុស្សឈឺខ្លាំងដែលមើលទៅឃើញដូចមនុស្សឈឺធ្ងន់មេរោគហ្នឹងវាធ្វើទុកបកាច់បកិនឈឺខ្លួនម្នាក់ទៀតនៅធ្វើការបានអីចឹងដោយសារគាត់ហាត់ប្រានអីចឹងប៉ិនមេរោគនៅមានឲ្យតែឈប់ហាត់ប្រានឬក៏ដល់ដំណាក់កាលណាមួយវារើឡប់ដូចគ្នាហ្នឹងចឹងបានញាតិញោមថាមនុស្សហ្នឹងកាលមុនល្អជាទៀតឥឡូវទៅប្រលូចកោចចឹងទៅថាហ្នឹងដល់ពេលមេរោគកិលេសហ្នឹងវាឡប់អូឲ្យទាំង4ហ្នឹងជាវ៉ៃរុសផ្លូវចិត្តណាជាវ៉ៃរុសផ្លូវចិត្តហ្នឹងអានោះឥឡូវរៀនស្គាល់វ៉ៃរុសសិនណាស់ស្កលសណានៅនោះចាស់ពីមួយថាចិត្តលោកដល់ពីចិត្តលោកហ្នឹងមកជាប្រសិទ្ធមានលោកដែរចុះពេលបានតែអឺចិត្តលោកហ្នឹងយើងនិយាយកាត់ទេតាមពិតលោភៈមូលចិត្តបើយើងមែនតែនទៅពីព្រោះនៅពេលខ្លះបងអត់និយាយពីចេតសិកទេឧទាហរណ៍ថានៅពេលដែលនិយាយពីធម្មធាតុក្នុងលោកនេះព្រះអង្គថាមានតាប្រមាណមានតែ6ពិភពលោកមកចក្រវាលហ្នឹងមានធាតុតែ6សរុបឲ្យអស់មានតែ6ដីភ្លើងខ្យល់ទឹកអាកាសធាតុវិញ្ញាណធាតុនៅក្នុងសัตว์មានជីវិតវាលើសវិញ្ញាណធាតុមួយប៉ុន្តែវិញ្ញាណធាតុហ្នឹងវាក្តោបខណ្ឌទាំង4ហ្នឹងចូលគ្នានៅពេលដែលព្រះអង្គនិយាយថាចិត្តហ្នឹងនិយាយថាវិញ្ញាណតទេហ្នឹងជាតសក្នុងក្នុងនឹងដែរកណ្ដាអត់ចែកកណ្ដាអត់ចែកតែប៉ុណ្ណឹងឯងដូចយើងនិយាយថានំកោម្ដុំអញ្ចឹងណាយើងយកឈ្មោះថាម្ដុំនំកោអញ្ចឹងទៅនំកោម្ដុំប៉ុនសួរថាក្នុងនឹងមានអីហ្នឹងឯងមានម្សៅមានស្ករមានអីក្នុងហ្នឹងឯងហ្នឹងប៉ុន្តែបើតួចិត្តហ្មងអត់មានចិត្តលោភចិត្តខឹងចិត្តស្រឡាញ់អីទេបើតួចិត្តតែម្ដងណាចិត្តគ្រាន់តែដឹងរឿងឯងគ្រាន់តែដឹងអារម្មណ៍ឯងប៉ុន្តែឲ្យទៅជាយ៉ាងណាដោយសារមានចេតសិកហ្នឹងនេះចេតសិកខាងអាក្រក់នេះចូលទៅចិត្តណាចិត្តហ្នឹងហៅថាអកុសលចិត្តបើអកុសលចេតសិកហ្នឹងមិនចូលទេចិត្តហ្នឹងឈ្មោះថាចិត្តតេអញ្ចឹងទៅណាហើយបើផ្នែកអកុសលចូលមកក៏ហៅថាកុសលចិត្តទៅហ្នឹងហើយអឺដូចថ្មគូរូបថ្ងៃមុនបរហាញ៉ាវងធំជាចិត្តហើយនឹងចិត្តសឹកអមតូចតូចឬក៏ដូចទីហោសំឡមួយចានទួទឹកដូចចិត្ត ingredients គ្រឿងផ្សំហ្នឹងដូចចិត្តសឹកហ្នឹងហើយតែយើងមិនអាចនិយាយទាំងអស់រហូតទេពេលនិយាយខ្លះយើងហៅទៅសំឡមួយចានតែប៉ុណ្ណឹងមែនទេហ្នឹងហើយហើយលេងចង់ហៅសំឡកកោ
សុំយកសម្លដែលមានបន្លែមានសាច់មានដាញ់កលលីងមានអំបិលប៊ីចេងយកមកនិយាយចឹងវាច្រើនពេកហ្នឹងហើយចឹងដាក់ឈ្មោះយកតែមកឈ្មោះហ្នឹងយើងអ្នកដឹងគ្នាឲ្យតែសឡកកោវាមិនច្រឡំទេដូចព្រះសម្មាសម្ពុទ្ធមានពេលខ្លះព្រះអង្គនិយាយពីចេតសៈហ្នឹងនិយាយថាវិញ្ញាណឃើញទេដូចអជារង្គវតយ៉ាងកាយយោបតវងអតិសេសតិឆុតធោហ្នឹងថាកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណត្រូវប្រាស់ហើយណាតែបាត់វិញ្ញាណហើយជាកាយគឺគេបោះចោលប៉ុន្តែវាមានបាត់តែវិញ្ញាណណាបាត់ចេតសៈដែរហ្នឹងហើយដូចយើងនិយាយសឡកកោតើវាចាក់ចេញពីចានអស់ហើយវាអស់វាមានទៅតែឈ្មោះសឡអីអាកលីងវាទៅដែរមែនទេគ្រឿងផ្សំអញ្ចឹងឥឡូវមើលអ្នកមើលតាមផេកអាចសួរបានពាក់ព័ន្ធនឹងមេរៀនមានអ្នកជួយមើលខមមិនណាលោករៀនអស់គ្នាទៅមិនយល់អីអាចសួរបានអកុសលចេតសិកមាន14អញ្ចឹងកំពូលអាក្រក់នៅក្នុងលោកនេះដែលហៅថាមនុស្សអាក្រក់មនុស្សទូរយោមនុស្សបាតផ្សាគេហៅថាកំពូលមនុស្សអាក្រក់ឬក៏សត្វអាក្រក់ក្រៃលែងនៅក្នុងលោកនេះវាគ្មានអាក្រក់ជាងអា11ដឹងទេគឺអា14នឹងឯងណា14នឹងឯងដែលធ្វើឲ្យคล้ายជាមនុស្សអាក្រក់សត្វអាក្រក់កាចសាហាវហើយទាំងយើងនោះក៏មានអានងដែរហ្នឹងហើយអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធនៅពេលខ្លះព្រះអង្គបញ្យល់យើងនៅពេលដែលឃើញគេធ្វើអាក្រក់ឲ្យយើងរៀនសង្វេគហើយឲ្យប្រយ័ត្នខ្លួនយើងណាដូចយើងឃើញថាមនុស្សមួយលប់ជំងឺអញ្ចឹងប៉ុន្តែដល់ក្នុងមេរោគហ្នឹងវានៅក្នុងយើងដែរតែវាមិនតាន់ធ្វើទុកអញ្ចឹងត្រូវប្រយ័ត្នគេលោកវាលប់ដូចគេអញ្ចឹងដែរប៉ុន្តែយើងអត់ទេយើងមើលតែអត់ស្គាល់អញ្ចឹងតែឃើញពីណាធ្វើអាក្រក់មួយយើងជន់ពលិចពេបចំអកពេបជ្រេទឹកដូចខ្លួនឯងអត់មានអានឹងអញ្ចឹងណាមិនធៀបពិតមានចាំមើលមានអីខ្លះតោះអញ្ចឹងទាំង14ហ្នឹងចែកជា5ក្រុមក្រុមទី1ឈ្មោះមោចតុកៈដល់ពេលយើងរៀនយូរទៅមិនបាច់រាប់ទាំងអស់តែហៅថាមោចតុកៈយើងនឹងមានអីខ្លះអញ្ចឹងណាហ្នឹងមោចតុកៈមោហ្នឹងគឺមោហៈចតុកៈហ្នឹង4ចតុហ្នឹង4មានន័យថាពួក4មានមោហៈហ្នឹងជាដើមណាជាវិធានជាដើមគេអញ្ចឹងមោចតុកៈហ្នឹង4មានមោហៈអហេរិកៈអនតបៈឧទ្ធចៈណាដឹងន័យតិចតិចទៅថាមោហៈហ្នឹងគឺវងវែងហ្នឹងហើយវែងការមិនដឹងឬក៏យល់ន័យថាល្ងងមិនដឹងក្នុងទីនេះមិនមែនមិនដឹងរឿងយើងនិយាយថាល្ងងអត់ចេះកុំព្យូទ័រមិនមែនទេមនុស្សរៀបកុំព្យូទ័រហ្នឹងក៏អាចមានមោហៈហ្នឹងឈប់ល្ងងទៅបានណាក្នុងទស្សនៈការត្រាស់ដឹងណាមនុស្សឈប់ល្ងងទល់តែមនុស្សឈប់គិតអាក្រក់ទល់តែមនុស្សលែងមានចិត្តអាក្រក់បានឈ្មោះថាលែងល្ងងបើនៅតែខឹងនៅតែស្អប់នៅតែចំណែនទេគឺល្ងងពួកអាក្រក់នោះវាមានមោហៈនឹងជាមូលរបស់វាហ្នឹងថុជនសិនល្ងងតាទាំងអាត្មាទាំងញាតិញោមហ្នឹងគេជាហៅទៅបណ្ឌិតជាថាទៅ
ប៉ុននៅក្នុងបណ្ឌិតដែលប្រពុតហៅមិនមែនបណ្ឌិតទាំងមានកិលេសទេណាបណ្ឌិតដែលព្រះអង្គហៅមានលក្ខណៈតែពីរទី1យល់ដឹងច្រើនទី2ចិត្តស្អាតអញ្ចឹងចឹងមោហៈជាប្រសិទ្ធនោះដល់ទៅអរហត្តអរហត្តហ្នឹងហ្នឹងប៉ុននៅពេលដែលបានសម្រេចត្រឹមតសោតាឡើងទៅព្រះអង្គហៅបណ្ឌិតបានហើយមោហៈដែលនៅសល់មិនមែនមោហៈនាំឲ្យធ្វើអកតិធរដែលជាលក្ខណៈជនពាលទេអញ្ចឹងណាមោហៈនៅសល់នឹងតិចណាស់មិនមែននាំឲ្យធ្វើអំពើទុច្ចរិតបៀតបៀនអីទៀតទេអញ្ចឹងបានព្រះអង្គលែងហៅបុគ្គលពាលទេត្រឹមសោតាឡើងទៅនោះលែងហៅថាបុគ្គលពាលទេហើយលែងហៅថាបុត្រធុជនទៀតហ្នឹងហើយហើយអ្នកដែលអស់អកតិធរឈឹងហ្មងណាគឺត្រឹមសោតាឡើងទៅពុទ្ធជននេះនៅតែមានរឿងអកតិធរនឹងរៀនឲ្យដឹងបានដឹងតារៀនមិនដឹងយើងជិះអូនៅនេះលំអៀងនៅលំអៀងថាគ្មានណាទេយើងនឹងសិនអ្នកនៅលំអៀងទាំងអស់បើមិនលំអៀងប៉ះប៉ល់គេច្រើនក៏លំអៀងរឿងកូនខ្លួនឯងដែរមែនទេហ្នឹងហើយឥឡូវឧទាហរណ៍ថាដាក់អារម្មណ៍ចេះមើលថាយើងមកហ្នឹងយកកូនម្នាក់មួយម្នាក់មួយមកចឹងណាហើយឲ្យកូនលេងនៅកន្លែងអីវារត់ដល់ហើយថាដើមឈើអលុំលើក្មេងហ្នឹង feel របស់យើងដឹកណាមុនគេយើងលំអៀងបាត់ហើយហើយតាមពិតក្មេងមានមកកណោហ្នឹងពនឹកណាគេមុនគេស៊ីធាតលំអៀងរបស់បតជនហ្នឹងចឹងហ្នឹងបានមកយើងអត់ដឹងចឹងបានរៀនឲ្យដឹងណាអហេរិកៈការមិនខ្មាស់ឬក៏មិនខ្ពើមបាបមិនខ្មាស់ឬមិនខ្ពើមបាបមិនអៀនបាបជាអកុសលប៉ុន្តែខ្មាស់គេដូចជាឆ្លើយខុសខ្មាស់គេមិនបាបទេហ៊ានទទួលអានឹងបានមានន័យថាយើងលះនៅមានអ្នករបស់យើងណាហើយអនតបៈមិនខ្លាចមិនញញើតប៉ុន្តែកន្លែងហ្នឹងបើធ្វើផ្ទុយពីវាជាកុសលស្អីគេគឺហិរិហ្នឹងហិរិខ្មាស់ឬក៏ខ្ពើមបាបលោកឧទាហរណ៍ដូចជាដុំដែកមួយប្រឡាក់លាមកចឹងតិចទេប៉ុន្តែប្រឡាក់លាមកយើងខ្ពើមចឹងលក្ខណៈខ្ពើមចឹងដុំដែកតែដុំដែកតិចប្រឡាក់លាមកហ្នឹងហិរិដល់ទៅអហេរិកៈឃើញលាមកជាប់ដែកតែមិនខ្ពើមទេចូលចិត្តដូចរុយវិញចឹងហ្នឹងដូចឬដូចសំណក់ស្រុកស្រែធម្មតាអនតបៈនេះមិនខ្លាចមិនញញើតមិនខ្លាចមិនញញើតបាទហើយដល់ទៅផ្ទុយពីអនតបៈគឺអតបៈអតបៈគឺខ្លាចបាបញញើតបាបឧបមាថាដូចឃើញដុំដែកមួយដដែលហ្នឹងវាអត់ប្រឡាក់អីទេតែវាដុតឡើងក្តៅយើងអត់ហ៊ានចាប់ហ្នឹងហើយឧទ្ធចៈរវើរវាយរាយមេចិត្តចិត្តរាយមេមិនតាំងនៅក្នុងអារម្មណ៍តែមួយត
ិចទីយើងរៀនមួយមួយប៉ុន្តែយើងដឹងន័យខ្លះខ្លះទៅហ្នឹងពួកទាំង4ហ្នឹងតែងកើតនៅគ្រប់អកុសលចិត្តទាំង12ដួងណាក៏មានវត្តមានអា4ហ្នឹងដែរទាំង12ហ្នឹងលោកមូលចិត្ត8តោសមូលចិត្ត2មោហមូលចិត្ត2ក្នុង YouTube ខ្មែរបរិញ្ញាហើយហើយតើទៅលោតិកៈលោតិតិកៈហ្នឹងតិហ្នឹង3លោហ្នឹងគឺលោភៈមានន័យថាពួក3មានលោភៈជាដើមក្រុមយើងហៅថាក្រុមលោភៈមាននៅក្រុមមួយលោភៈអញ្ចឹងដល់រៀនអញ្ចឹងសនុកមើលអាណាកើតមួយអាណាណាមិនកើតមួយណាអញ្ចឹង3ហ្នឹងគឺលោភៈការជាប់ជាពាក់ស្អិតក្នុងអារម្មណ៍លោភៈយើងលោភតែយើងយកមកនិយាយក្នុងសង្គមគឺសំដៅតែអាលោភលន់ចង់បានអីមែនអូលោភអីលោភគឺចង់សំដៅតែអាយោបច្រើនតែលោភក្នុងទីនេះគ្រាន់តែមើលទូទាស់សបាយទូទាស់ហ្នឹងក៏លោភដែរមានស្អីទៀតការឆ្លោះកញ្ចក់មើលមុខអញញឹមសំអនលោភដែរមានស្អីទៀតអាហ្នឹងបើក្រៅពីលោភៈមានតែចូលចិត្តអីអាមុខអញ្ចឹងមែនអត់ថានៅពេលដែលដែលរៀនស្គាល់កិលេសមែនតើថ្មឃើញមនុស្សមើងងាយមនុស្សថ្មថាអើហេតុតែមិនដឹងនៅពេលដែលញាក់យល់កិលេសហ្នឹងកាន់តែខ្លាំងអ្នកនឹងលែងហ៊ានមើងងាយមនុស្សហើយពីព្រោះខ្លួនយើងក៏វាអត់តន់ជាដែរហ្នឹងហើយអ្នកច្រឡំធัวច្រើនអ្នកយល់ដបងដបងច្រឡំធัวច្រើនច្រឡំរឿងតែខ្លួនឯងល្អហ្នឹងហ្មងអញ្ចឹងមកជានិយាយថាគេអាក្រក់ណាមែនទេមនុស្សនិយាយពីគេអាក្រក់មកច្រឡំតែខ្លួនឯងល្អនៅវាភ្លេចណាភ្លេចលោកចាស់មានច្រើនមានតិចខុសគ្នាប៉ុណ្ណឹងណាខាងច្រើនហ្នឹងតិចតែពូជវានៅទាំងអស់ប្រធុជនហ្នឹងទាំងអស់ទាំង10ទាំង14ហ្នឹងទាំងអស់អត់មានដាច់ណាមួយទេហ្នឹងតិចជាងគេតិចហ្នឹងហ្នឹងហ្នឹងហើយមានទាំងអស់បាទមានទាំងអស់ហើយដល់ទៅមានទិដ្ឋិទិដ្ឋិនេះគឺសម្ដៅមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិនេះសម្ដៅទៅទិដ្ឋិទាំងអស់មិនយល់បុណ្យគុណទោសយល់ថាគ្មានបាបគ្មានបុណ្យឬក៏រហូតយល់ថាជាសត្វជាបុគ្គលជាអញមែនតែនជាសត្វមែនតែនហ្នឹងក៏មិច្ឆាទិដ្ឋិនោះដែរហ្នឹងហើយយល់ខុសទិដ្ឋិកន្លែងហ្នឹងគឺមិច្ឆាទិដ្ឋិហ្នឹងឯងប៉ុន្តែដល់ពេលយើងនិយាយថាទិដ្ឋិតទេហ្នឹងគឺសម្ដៅមិច្ឆាទិដ្ឋិហ្នឹងហើយមានអ្នកការប្រៀបផ្ទឹមការប្រកាន់ខ្លួនណាអញគ្រាន់បើជាងគេគេអន់ជាងអញឬក៏អញនឹងអន់ជាងគេហើយតែប្រៀបហើយគ្មានសុខទេអកុសលកើតគ្មានសុខទេចិត្តហ្នឹងហ្នឹងហើយដូចថ្មពីក្មេងវាមិនងាយខ្ពស់សោះណោះឲ្យតែឃើញគេខ្ពស់ដើរទៅអត់ទៅវាស់មួយគេហើយចិត្តវាមានសុបាយណាឲ្យតែប្រៀបស្អីក៏ដោយតែប្រៀបទោះបីប្រៀបទៅឃើញថាល្អជាងគេនោះក៏សប្បាយតែមកខ្ញាក់មកផ្លេតទេតែបន្តិចទៅមានគេអល្អជាងទៀតអស់ទៀតមែនទេហ្នឹងហើយអញ្ចឹងបានព្រះអង្គឲ្យកំណត់ដឹងដាក់វាចុះទៅស្រាលស្បើកអញ្ចឹងហ្នឹងហ่ะយើងនៅមានលោភៈហ្នឹងណាយើងនៅមានទិដ្ឋិហ្នឹងយើងក៏នៅមានមានអ្នកហ្នឹងក៏យើងនៅមានរៀនឲ្យទទួលស្គាល់សិនអត់តន់ឲ្យលះស្អីទេណារៀនហ្នឹងរៀនអត់តន់ឲ្យលះស្អីទេណា
រៀនឲ្យទទួលស្គាល់ថាអឺយើងមានមែនតាក្នុងចិត្តហ្នឹងមានមែនតាឲ្យស្គាល់ចឹងផងអញ្ចឹងលែងច្រឡំតែខ្លួនឯងគាត់បើជាងគេហ្នឹងហើយនឹងដឹងលះអីមិនស្គាល់ដូចមនុស្សឈឺអត់ដឹងរោគអីចឹងមិនដឹងទៅព្យាបាលមិនស្គាល់សិនហ្នឹងអាចង់ទៅលះទៅអីកំណត់ដឹងតាអាហ្នឹងខ្ញុំចាប់ដល់ពេលស្គាល់ចង់ឲ្យតែគេលះហ្នឹងឯងចង់ឲ្យតែគេលះណាខ្លួនឯងនេះអត់ព្រមលះសោះហ្នឹងឯងចឹងបានញាតិញោមដែលឃើញឲ្យតែមនុស្សលប់សតិដូចមនុស្សវិកលចរិតគាត់ស្គាល់គាត់ស្គាល់មនុស្សគ្នាគាត់ណាឈួតគាត់ដឹងហ្មងនោះអានោះឈួតបាទខ្លួនក៏ក៏ទទួលសាស្ត្រស្គាល់ដែរណាពូនៅកន្លែងថ្មមានមនុស្សលបសតិមកប្រហែលអ្នកអញ្ចឹងដូចថាក៏ដើរដើរចូលមកវានៅនឹងស្រួលចេះនៅទៅណាប៉ិនឲ្យតែឃើញគ្នាអត់ត្រូវគ្នាទេអានោះឈួតមីនោះឈួតប៉ិនអាខ្លួនក៏ឈួតក៏ដឹងបាទនឹងមាននឹងហើយនឹងហើយបាទហ្នឹងហើយអឺឥឡូវក្រុមតោចៈតុកៈតោតោហ្នឹងគឺមកពីតោសៈហ្នឹងឯងហើយចៈតុកៈពួក4ហ្នឹងនៅក្រុមមួយតោសៈអញ្ចឹងយើងអាចដឹងថាអតិថិមានះនេះវានៅជាមួយក្រុមលោភៈហើយដល់អិសាមច្ឆរិយៈកុកចៈនេះវានៅជាមួយតោសៈនឹងក្រមរបស់វាមានក្រមវាអញ្ចឹងមួយតោសៈតោសៈនេះប្រែតែកាចប្រែតែតើប្រែតែតោះប្រែតែខឹងប្រែតែក្រោតឲ្យតែកន្លែងថ្នាំងថ្នាក់ចិត្តអត់សុបាយនឹងតោសៈនោះហើយហ្នឹងហើយភ័យព្រួយខ្លាចខ្មាស់គេខ្លាចគេដឹងថាអញអត់ចេះទោសៈនោះឯងមានអីអាឡូវស្រួលកន្លែងណាអត់ចេះអាថាអត់ចេះថាវាសុបាយចិត្តនឹងថាអត់ចេះទៅទៀតហ្នឹងហើយមិនបាច់ខួរក្បាលទៅគិតច្រើនគិតថាអត់ចេះសោះហ្នឹងហ្នឹងប៉ុន្តែកាលដំបូងកាលអាត្មាបរៀនដំបូងអាត្មាខ្លាចណាស់អាពេលអត់ចេះណាពួកឯងគ្រូហើយនោះគេសួរមកចាល់អីខ្មាស់គេនឹងត្រូវតែចេះបើអញគ្រូហើយនោះហើយពិបាកតែខ្លួនឯងហ្នឹងមានទេហ្នឹងមានទេហ្នឹងហ្នឹងហើយអញ្ចឹងបានអាត្មាត្រូវគេបង្អាប់អីចេះថាវាអន់វាអីទៅវាអន់ស្រាប់ហើយតាហ្នឹងហើយធ្វើវាបាក់មុខបាត់ហ្នឹងនឹងបាក់ទៅណាទៀតមុខវាបាក់ស្រាប់ណាទម្លាក់អស់មកដល់នោះនឹងទម្លាក់ទៅណាទេវាអត់មានអត្តន័យទម្លាក់នោះអញ្ចឹងឥឡូវយើងខ្លាចធ្លាក់ទៅណាបើយើងនៅណីស្រាប់មែនអត់យើងលើខ្លួនដូចយើងយកយើងខ្លួនយើងទៅដាក់ឲ្យលើអញ្ចឹងអាហ្នឹងវាខ្លាចធ្លាក់មែនណាអញ្ចឹងបើយើងដឹងតែខ្លួនយើងនៅណីស្រាប់អញ្ចឹងវាអន់ស្រាប់ហ្នឹងហើយចង់ទម្លាក់ទៅណាទៀតមែនអត់ឃើញធូរឯងធូរចិត្តឯងធូរអានឹងមកពីយើងថាខ្លួនឯងអន់នឹងអីជួនកាលថាយកក្រេឌីតយើងអត់ព្រមទទួលជួនកាលកំពុងធ្វើអាក្រក់នោះចង់ឲ្យគេថាល្អទៀតមែនអត់
ណាមនុស្សដែលច្រើនកំពុងថាធ្វើអាក្រក់សោះហ្នឹងនិយាយរំសាយយល់ច្រឡំទៅថាមានរបងមោហៈនេះមួយនៅខាងដើមហ្នឹងអ៊ីសាអីគេអ៊ីសាច្នែនច្នែនគេប្រច័នគេប្រច័នប្តីអីណាអ៊ីសាហ្នឹងឯងចឹងមិនថាអរិយបុគ្គលលោកមានប្តីមានពុលលោកចេះប្រច័នទេមានប៉ះចេះប្រច័នទេតែយើងទៅមើលមន្ទេសសិនហ៎អត់តន់ជាមន្ទេស flawed ទេមែនទេអេធ្លាប់ស្ដាប់ប៉ែនរ៉នច្រៀងនឹងដល់មច្ឆរិយៈកំណាញ់ហើយតួកំណាញ់នេះណាកុំទៅថាណានាលះបានក្រៅពីអរិយបុគ្គលសូម្បីលោកទេសថាញោមត្រូវលះសេចក្តីកំណាញ់ប៉ុន្តែទេសនឹងមិនយើងវាច្រឡំហ៎ចឹងមិនទេសនាពីមុនស្មើគិតដល់គិតគិតយូរយូរយូរទៅនិយាយវាហួសខ្លួនយើងធ្វើអត់ការទេចឹងបានមកមើលពុទ្ធវិញពុទ្ធនិយាយក្នុងវិស័យពាក្យថានិយាយក្នុងវិស័យនិយាយល្មមធ្វើកើតនិយាយល្មមគិតកើតចឹងបានអកុសលសម្រាប់ពុទ្ធជនហ្នឹងព្រះអង្គអត់មានថាត្រូវលះមិនទេត្រូវឲ្យគ្រៀនកំណត់ដឹងដូច្នេះវាអត់លើសវិស័យទេឃើញទេចឹងមច្ឆរិយៈឃើញជាអកុសលឃើញជាអីឲ្យយើងរៀនកំណត់ដឹងហើយយើងដល់អត់ដឹងទៅថាត្រូវតលះវាលះមិនធัวកាត់ពីបច្ច័យតើមានបច្ច័យវាគ្រប់គ្រាន់ណាដូចអ៊ីសាច្នែនប្រច័នចឹងរឿងពិតមួយនៅខេត្តពោធិ៍សាត់ញោមតែបាយគាត់និយាយប្រាប់ប៉ិនប្តីគាត់ចាស់ឈឺអញ្ចឹងណាហើយប្រពន្ធគាត់អត់ចង់មើលប្តីហ្នឹងឯងគាត់ធុញធុញមើលអញ្ចឹងទៅរៀបការប្រពន្ធមួយទៀតឲ្យប្តីហ្នឹងដើម្បីឲ្យប្រពន្ធក្រោយហ្នឹងគេមកមើលទៅហើយមុននឹងរៀបការឲ្យហ្នឹងចាស់ចាស់សួងឲ្យមែនណាឲ្យគេការអញ្ចឹងមែនណាអូយខ្ញុំទៅគ្មានទៅប្រចាំស្អីអត់ណាតាហ្នឹងតាគាត់ការឲ្យទៀតដល់ការឲ្យមិនថ្ងៃគេផ្សំត្នេកគាត់គ្មានដេកទេគាត់អង្គុយមើលអើយអើយតើគេបលត់ភ្លឹងរត់ទៅបាក់មុំគេហាធ្វើអីធ្វើអីហើយគាត់ក៏ក្តៅចិត្តគាត់ក៏ចុះងូតទឹកឈូឈូឈូអ៊ីសាក៏ធួកើតពីបច្ច័យឃើញគាត់គាត់ប្រុងថាគាត់គាត់ដាច់ខាតថាគាត់អត់ប្រច័នទេអញ្ចឹងសួរថាគាត់ចង់ហីគាត់ខ្លួនឯងគាត់ចង់ហីគាត់អត់ចង់ប្រច័នទេឃើញច្បាស់ធัวកើតពីបច្ច័យហ្នឹងអញ្ចឹងបានព្រះអង្គឲ្យរៀនកំណត់ដឹងទោសរបស់វាណាកាលណាបញ្ញាកាន់តែដឹងបានវាថយហើយបើថាយកកិលេសទៅកម្ចាត់កិលេសគឺពូនកិលេសហើយហ្នឹងយកអញទៅកម្ចាត់កិលេសហ្នឹងគឺពូនកិលេសហើយហ្នឹងមានតែតួបញ្ញាទេដែលត្រូវចម្រើនអញ្ចឹងបានព្រះអង្គសួរភិក្ខុទាំងឡាយដែលសត្វប្រតិជនពេលហ្នឹងមកជួបព្រះអង្គលោកចូលចិត្តមកស្ដាប់ចូលចិត្តមករៀនអញ្ចឹងព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយហេតុអីបានជាអ្នកទាំងឡាយពេញចិត្តក្នុងការមកសិក្សានៅសាសនាព្រហ្មចារ្យធម៌នេះហើយភិក្ខុលោកមិនដឹងឆ្លើយថាម៉េចដែរលោកក៏ថាយើងខ្ញុំព្រះអង្គហ្នឹងមានព្រះអង្គជាមូលព្រះអង្គជាប្រធាន
បើសិនជាព្រះអង្គបកស្រាយរឿងហ្នឹងមកខ្ញុំព្រះអង្គនឹងសិក្សាត្រួតត្រងចាំទុកនូវសំណួរនឹងចម្លើយហ្នឹងហើយបានព្រះអង្គថាមនេភិក្ខុទាំងឡាយបើមានគេសួរអ្នកថាហេតុអីបានជាអ្នកលះបង់ផ្ទះសម្បែងហើយចូលមកបួសហើយសិក្សានៅសាសនាព្រហ្មចារ្យធម៌នេះចម្លើយមានតែមួយគត់សម្រាប់អ្នកទាំងអស់គ្នាដែលត្រឹមត្រូវគឺដើម្បីកំណត់ដឹងនៅទុកកំណត់ដឹងនៅធម៌ទាំងអស់ហ្នឹងថាជាទុកឃើញទេព្រះអង្គមិនមែនថាឲ្យលះណាហ្នឹងដូចយើងទៅពេទ្យអញ្ចឹងបណ្ឌិតដំបងកំតន់រោអីរោរោគមែនទេហ្នឹងហើយប៉ុន្តែយើងវាអត់យល់ដល់អត់យល់សភាវៈទេញោមត្រូវលះបង់អានេះកុំធ្វើបាបណាញោមហ្នឹងហើយព្រោះអំពើហ្នឹងវាមិនអាហ្នឹងទៅបដៅគេហ្នឹងធ្វើម៉េចអាតួបាបហ្នឹងវាកើតពីបច្ច័យហ្នឹងទីបំផុតតាមវាគេសច្ចៈធម៌មានតែរៀនឲ្យដឹងទេហើយព្យាយាមរំលឹកខ្លួនឯងរឿយរឿយរំលឹកគ្នាទៅវិញទៅមកអញ្ចឹងទៅយើងដឹងថាអូអាហ្នឹងវាជាអីវាជាអីមិនមែនជាការសើចចំអកគ្នាទេអត់ទេអ្នកដែលយល់ពីសភាវៈមែនទេណានៅឃើញដែរណាធ្វើអាក្រក់លោកសង្វេគហើយអាណិតប៉ុន្តែសភាពអត់ស្គាល់កិលេសតែឃើញវាណាធ្វើអីមិនសមហ្នឹងមានតែការសើចចំអកហើយតួសើចចំអកហ្នឹងស្អីគេព្យាបាទហ្នឹងហើយពីព្រោះអ្នកហ្នឹងមិនមែនកូនយើងមិនមែនបុគ្គលជាទីស្រឡាញ់របស់យើងបើយើងសើចចំអកទៅកើតមែនទេហើយឬក៏ថាមិនមែនជាខ្លួនយើងតែម្ដងបានយើងសើចចំអកទៅកើតតែបើរឿងហ្នឹងអាម៉ាស់ហ្នឹងវាធ្លាក់មកលើខ្លួនយើងយើងមិនខ្មាច់មិនខ្មាច់ខ្មាស់គេចេះខ្មាស់ហ្នឹងហើយបើតោសៈហ្នឹងនៅមាននៅចេះខ្មាស់ខ្មាស់អន់ចិត្តចឹងកុកកច្ចៈនេះក្តៅកាហាយកុកកច្ចៈក្តៅកាហាយចិត្តអន្ទះអន្ទែងហើយរឿងចឹងចឹងយើងនៅមានទេមានហ្នឹងអាហ្នឹងសរុបអត់មែនទេអត់រៀនអត់ដឹងស្មាខ្ញុំល្អណាស់អទី4ថៃទុកៈថៃហ្នឹងគឺមកពីថៃណៈនេះទុកៈហ្នឹង2ទុហ្នឹងក្រុម2មានថៃណៈជាដើមថៃណៈនេះងុយងក់ងក់ងុយងក់ងក់ហ្នឹងគណៈហ្នឹងជាអកុសលដែលធ្វើឲ្យចិត្តហ្នឹងរួញទីស្ដាប់ធម៌អញ្ចឹងពេលណាពេលណាវាមិនងុយមកងុយទៅពេលស្ដាប់ធម៌នេះឃើញវាមករៀបរៀងហ្នឹងបើថានិយាយគ្នាលេងអត់ល្ងុយសោះព្រោះមានអីវាអកិលេសហ្នឹងវាចាប់វាសុបាយបិតិនៅក្នុងអារឿងហ្នឹងអត់អត់ងុយត្រូវអីត្រូវអីត្រូវម៉េចដល់មិត្តភ័ក្ដិនេះរួញរាណាអាមួយវាងុយអាមួយនេះរួញរាអាមិត្តភ័ក្ដិនេះហើយចុងក្រោយឯកវិចិកិច្ឆាពាក្យហ្នឹងវិចិកិច្ឆាគឺចេះចាហ្នឹងគឺសង្ស័យសង្ស័យមិនដាច់ស្រេចណាសង្ស័យបុណ្យហ្នឹងមានមែនមែនបាបហ្នឹងមែនប្រពុតហ្នឹងមានអត់ពធហ្នឹងជាមាគាដល់ត្រឹមត្រូវមែនអីហ្នឹងដល់ហើយវាសង្ស័យហ្នឹងយើងសម្រេចថាត្រូវប្រតិបត្តិមិនអត់ចេញទេមិនលះវាអត់លះហ្នឹងហើយដល់យើងនៅក្នុងកន្លែងផ្លូវដែលមានបែកជា2ជា3ដល់យើងសង្ស័យយើងពិបាកសម្រេចចិត្តធ្វើអីក៏ដោយអញ្ចឹងតួសង្ស័យនោះក៏ជាអកុសលមិនបែរវាតួអកុសលវារាំងចិត្តយើងមិនឲ្យសម្រេចសេចក្តីល្អ
ព្រះរហន្តដែលហៅថាព្រះរហន្តឬក៏បខៃណាស្របហ្នឹងគឺជាបុគ្គលដែលអស់ទាំងអា14ហ្នឹងគ្មានស្អីទេនៅពេលដែលយើងរៀនយល់មែនទេណាជួបព្រះរហន្តក៏គ្មានអីអស្ចារ្យដែរគ្មានទៅរត់ទៅថ្វាយគុំយកបន់ស្អីទេប៉ុន្តែយើងអត់តន់យល់ចេះថាអូបើជួបព្រះរហន្តអីមិនដឹងមិនទេអ្នកគ្រប់គ្នាសង្ស័យជួបព្រះរហន្តដឹងសុបាយមិនណាដឹងសុបាយមិនទេជួបព្រះរហន្តណាហ្នឹងណាមានស្អីទេអឺហើយដល់ហើយព្រះរហន្តមានរូបណាផ្លូវចិត្តហ្នឹងយើងទៅចាប់ចិត្តលោកបានហ្នឹងហើយទោះបីយើងដឹងថាពុទ្ធថានឹងជាព្រះរហន្តក៏យើងមិនដឹងទៅធ្វើម៉េចដែរពីព្រោះព្រះរហន្តមិនមែនផ្លូវកាយទេគឺផ្លូវចិត្តណាគឺចិត្តស្អាតអាហ្នឹងស្អាតអស់អាហ្នឹងជាព្រះអរអរហន្តហ្នឹងហើយធ្វើម៉េចលោកតើលោកទៅយើងតើយើងទៅមានស្អីគាត់ថាបើឃើញថាលោកសម្រាប់គុណធម៌គាត់ណែបុគ្គលជាទីគោរពតែប៉ុណ្ណឹងហើយទៅធ្វើម៉េចក៏មិនដឹងខ្វះអីអ្នកជួព្រះរហន្តសម័យព្រះកកោកធ្លាក់នរកអីនឹងចេញចាមិនជួព្រះរហន្តហើយម៉េចទៅឥឡូវនឹងដល់រៀនយូរយូរស្មើឡើងអស់ចាអស់ទៅណាមនុស្សណាក៏ឡើងអស់ចាដល់ណាមានមានអស់ចាកាលពីមុនអូនិយាយពី idol ស្មើ Bruce Lee Jet Lee Jackie Jackie Chan អនឹងឯ Jet Lee លីនជាអញ្ចឹងណាបានជួបម្ដងហើយមិនដឹងម៉េចទេជាគិតណាអានដល់ពេលចេះគិតថាគេនឹងវាសុកគេនឹងវាអស្ចារ្យគេនឹងវាស្អីប្រធាននៅប៉ុតប្តីឬក៏ស្អីស្អីមកហើយដល់មករៀនវិពីចិត្តពុទ្ធប្រាប់មកអាត្មាឃើញមនុស្សសិតកាតុកសិតមនុស្សកាតុកដេកមលក់ទេអ្នកធំអ្នកកុំអួតអីដើរលេងអីពួកកាលមុនអាត្មារៀនពេញហើយតែឃើញគេដប់គ្នាអញអញ្ចឹងហ្នឹងឯងគាត់តែគេសុកហើយគិតថាឲ្យតែគេមានផ្ទះថ្មអស់ចាហើយឲ្យតែគេមានឡានបើអស់ចាដល់អាត្មាមករៀនពេញហ្នឹងវាចាប់ផ្ដើមចេះតែដឹងនៅមួយគ្រូធ្វើការមួយគ្រូជនជាតិឥណ្ឌាគាត់ជួបផ្ទះមួយឡើង2 3ចំផ្ទះហ្នឹងគាត់បើកសាលាផងបរៀននៅណតតុនមានចំណេះច្រើនហើយពូនគាត់ក៏ប្រាក់ខែសិតច្រើនច្រើនជាគិតហ្នឹងអស់ចាដល់មកនៅមួយអ្នកអញ្ចឹងបានដឹងថាឈឺក្បាលហងៃគិតនោះគិតឡើងជ្រុះសក់អស់ប្តីពូនអត់ត្រូវគ្នាផងអូពេលគាត់ទៅនិយាយលើវេទិកាគឺអីតា how to get success how to អីចេះចូលអស់ចាដល់ណាខាងក្រោយចង់មកចាប់លេងគ្នាតាប្តីពូនគាត់ណាបានថាទេឡាននេះជីមិនស្រួលទេឃើញឡានជីអត់ស្រួលទៀតហ្នឹងហើយអញ្ចឹងបានដល់សរុបចង់បញ្ចប់មកមិនបាច់ទេមិនបាច់ពាក់មាសអួតអាត្មាទេដឹងអស់ហើយនៅពីក្រោយមាសហ្នឹងស្អីគេហ្នឹងហើយវាដឹងអស់ទៅដឹងអស់ទៅហ្នឹងហើយពីព្រោះអីពីព្រោះមនុស្សរាល់ថ្ងៃពាក់ប៉ុណ្្នឹងអង់គ្លេសហៅថា status status ហ្នឹងអាជាអីក្នុងសង្គមអា social rank ណាតំណែងក្នុងសង្គមជា level ហ្នឹងជាប់នឹងអាហ្នឹងខ្លាំងមែនតើជាប់ខ្លាំងណាជាប់ខ្លាំងមែនតើហើយអាហ្នឹងឯងដែលធ្វើឲ្យខ្លួនឯងអត់សុបាយអត់សុបាយហើយទាមទាររ freedom
ទៀមទារសេរីភាពវាមានសេរីភាពអីវាការទស្សនីការគេអញពាក់ធំជាងមកវិញឃើញគេពាក់ថ្លៃជាងមកលោកអ៊ូដាក់ប្តីទៀតហ่ะមែនអត់រោហ្វ្រីដំណាឃើញមិនឃើញទេមិនឃើញទេអានឹងមិនឃើញទេហ្នឹងហើយប៉ិនថ្មអស់ចាគេមានសម្បត្តិច្រើនថ្មសរសើរគេប្រឹងគេមានថ្មសរសើរប៉ិនកុំអួតថាសុខអានឹងថ្មជឿទេថ្មមិនជឿនឹងបាច់ថ្មទៅតាមដានថ្មដើមដានតែក្នុងនេះតែក្នុងនេះហ្នឹងហើយនំចាស់បិទចិត្តនឹងវាពេញហើយអានឹងស្ងប់នេះមកវិញមានគ្រប់ចិត្តដល់អស់មកនេះយើងថាចាំបានហ្នឹងបើបិទក្នុងលោភៈស្មើនឹងដូចបើបិទក្នុងលោភៈអត់ចេះគ្រប់ឯងបិទក្នុងលោភៈដូចភ្លើងឆេះអស់ចឹងយើងដាក់អស់ច្រើនទៅវាឆេះប៉ណ្ណឹងនោះហ្នឹងហើយប៉ិនដាក់ដបងទៅដូចស្ងប់ចឹងឧទាហរណ៍លើភ្នក់ភ្លើងយើងដាក់អស់ព្រឹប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 ពីលើទៅយើងស្មានថាលត់តាមពិតវាកំពុងកាត់ឯងហ្នឹងហើយដូចយើងបានអីដបងណាបានឡានថ្មីដបងដូចស្កប់ពេលវាកំពុងស៊ីទេណាលោកពេលនឹងកំពុងស៊ីស៊ីយូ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 អានឹងខ្លាចវាផេះហើយឆេះឆេះឆេះវាអលែងចង់ឆេះឃើញហ៎អាឡានចាស់យើងកាលមុនមានចង់អីទៀតចង់អាឡានថ្មីមួយទៀតមែនអត់ដល់ថ្មអត់ឡានស្រាប់ចឹងល្អដែរប៉ិនមិនមែនបានទេថាអស់លោភៈណាមកពីអត់មានលោភរឿងអីផ្សេងអត់ទេកាលពីមុនហ្នឹងសំដែងធោះអីថ្មធ្វើរឹកធ្វើពីចង់ឲ្យគេឃើញថាយើងហ្នឹងវាត្រឹមត្រូវចឹងណាអត់សើចអត់អីទេឥឡូវអត់ទេមកត្រូវសើចមកសើចព្រោះក្នុងហ្នឹងវាចឹងហ្នឹងហើយដូចអត់ចេះសំរួមហ្នឹងហើយហ្នឹងហើយហ្នឹងហើយហើយបើសិនជាព្រិទ្ធិណាព្រះអង្គថាតើមុខគេធ្វើអញ្ចេះក្រោយគេធ្វើអញ្ចេះអាហ្នឹងកុហកព្រះអង្គហៅថាកុហកកុហកដោយកាយដោយមារយាទអាហ្នឹងព្រះអង្គប្រៀបអញ្ចេះទៀតព្រះអង្គថាដូចព្រានមរឹកហ្នឹងដាក់អន្ទាក់ហើយយកស្លឹកឈើមកគ្របគ្របគ្របហើយដាក់ដីឲ្យលីងឲ្យមើលទៅជាទីត្រេកអរជាទីរីករាយប៉ុន្តែតាមពិតអន្តៈទេអញ្ចឹងបើវាមិនមែនជាយើងខំធ្វើឲ្យវាស្រួលញោមអត់ហ៊ានសើចទេណាហ្នឹងហើយប៉ុន្តែក្រោយគេផ្សេងអាហ្នឹងក៏ហក់ហើយក៏ហើយបើយើងថាសង្រួមរហូតទៅអាហ្នឹងសរសើរខ្មែរសរសើរហ្នឹងហើយប៉ុន្តែពេលគេទៅបាត់អស់តាំងនិយាយដើមហ៎និយាយនេះអញ្ចេះនិយាយនោះអញ្ចោះហើយសើចលេងទៅអាហ្នឹងអីគេមាយាធោហៅថាមាយាលក្ខពុតខាងមុខគេនឹងមិនហ៊ានទេណាដល់ក្រោយគេហ៊ានហើយយើងរហងៃយល់ថាមនុស្សអញ្ចឹងបានយើងខំព្រិទ្ធិនដាក់គ្នាទៅវិញទៅមកអញ្ចឹងបានណានិយាយថាអ្នកខ្លះតដឹងបានប្រពន្ធដូចបានមនុស្សពីរអ្នកផ្សេងគ្នាចុះតំបងខំធ្វើរឹកអូហើយដល់ពេលបានប្រពន្ធមែនទេនឹកផ្សេងសោះឃើញទេការឆ្នាំកូនការឆ្នាំខ្លះហ្នឹងហើយ
បាទមានក្នុងមានក្រៅហើយមាយាមាយាជាធូលៈពុទ្ធហ្នឹងហើយមាយាមាយាដែលលឺវៈពុទ្ធមាយាចូលក្នុងចេតសិកមួយណាឥឡូវអត់បានឆ្លើយអីណាដល់ម៉ោងណានៅក្នុងមួយមានគេសួរមេរៀនអត់ទេខាងនោះអត់មានគុំចាស់គេសួរមកការសូត្រចេតសិកហ្នឹងត្រូវសូត្រតាមលេខរៀងឬមួយក៏មិនសូត្រមិនសូត្រទៅអរចាំអត់ប្រកាន់ណានៅស្រាច់យើងហ្នឹងហើយហើយនឹងប្រមាណទីនោះគេថាម្នាក់ទីនោះគេថា YouTube របស់លោកចាស់មិនក៏មានដាក់ផ្សាយពាណិជ្ជកម្មយ៉ាងគេឆ្ងល់អឺជំរាបអ្នកស្ដាប់ទាំងឡាយថាអាត្មាមាន channel YouTube តែមួយឯង channel YouTube តែមួយអឺអត់ដែលមានផ្សាយពាណិជ្ជកម្មឯងរូប profile និង profile រូបនេះរូបនឹងហើយនឹងអានឹងឯងមាន subscribe ទៅ 10,000 ជាងអត់មានអឺនេះអត់មានពាណិជ្ជកម្មទេបោះអាត្មាពាណិជ្ជកម្មគេរលលុយបានជាមានពាណិជ្ជកម្មដោយសារគេរលលុយកាលណាគេដាក់ទៅគេរលលុយពី Google ផ្សាយទៅចេញ Google តែយើងคลิกលើអាពាណិជ្ជកម្មនឹងមួយអាលុយនឹងវាអូតូទៅ account គេហ្នឹងហើយអឺអាត្មាមិនដែលបានលុយមួយរៀលពីហ្នឹងទេព្រោះអត់លើនេះអត់មានពាណិជ្ជកម្មអីលើនេះបោះអាត្មាណាចុះមកកូនលុយទៅចូលទៅគេកើតបើយើងមិនបានជួបគេផងអឺគេបង្កើត YouTube ហ្នឹងគេដាក់មួយក្រុមហ៊ុន Google ហើយគេយកវីដេអូយើងឲ្យវីដេអូថ្មថ្មមានដាក់កម្មសិទ្ធិបញ្ញាអីអត់ដាក់ហើយបាទគេហ្នឹងហើយហើយគេយកទៅផ្សាយក៏គិតថាគេផ្សាយជាធម្មតាក៏ចេះផ្សាយទៅមិនបានរស់ស៊ីអីដែរប៉ិនខាន់ថាបើពួកគាត់ប្រយ័ត្នតិចទៅណាបើយកទៅផ្សាយហើយកុំយកតែចំនួន like ចំនួន subscribe ច្រើនយកដាក់រូបខ្លះអត់សូវសមណាអត់អីទេអានឹងតាមពិត YouTube ដែលគេប្រើពួកបរទេសគេបង្កើតឡើងគឺដើម្បីរកស៊ីនឹងឯងអាត្មាវាមិនបានរកស៊ីគេសំបី channel ធัวរបស់ពួកបរទេសសិតតែផ្សាយនយកម្មដូចគ្នាអាត្មាមើលសិតតែគេដាក់រកស៊ីនោះអត់រស់ស៊ីតែអាត្មាដល់អត់រស់ស៊ីគឺអត់ subscribe ចឹងយើងចុចទៅយើងចុច subscribe ហើយនឹងសញ្ញាកណ្ដឹងហើយដើម្បីរកឃើញធัวដែលអាត្មា upload ទៅនោះចុចលើ playlist នេះចុចលើ playlist វាមានអភិធម្មឬក៏ថ្ងៃសុខឬក៏ថ្ងៃណាអីអាត្មាដាក់មកគ្រប់របស់វាហ្នឹងហើយដូរដាក់នេះម្ដងចឹងជម្រាបអ្នកមើលផងនេះទៅបោះថ្មហើយអត់មានពាណិជ្ជកម្មឯថ្មក៏មិនបានកាត់អីញ៉ៃញ៉ៃបើថាដាក់ទាំងដុលទៅតាមហ្មងទេហើយចឹងដាក់មកជាប់ទៅបើ